ទូចអាវ៉ាតអោគ្នាអីក្មេងក្មេងបែបមិនចេះស្ដាប់តាសវណ្ណនេះដឹងអីបាទភិកច្រើនអវ័យយុវជនបាទអរគុណណាបាទខាងបាយ័នបានខមមិនមកឡាយណែនេះបានលុយបាទពីព្រោះយើងកម្មវិធីឡាយផ្សាយរបស់អង្គពុកប្រាជ្ញយើងនេះវាចម្លែកខុសពីកម្មវិធីនានារបស់វិសុបាយ័នវិសុបាយ័នបើថាគេចង់ផ្សាយផ្ទាល់អីចឹងវាតល់តែវិធីកអីចឹងទៅទៅអង្គុយនៅស៊ីឌីយ៉ូហ្នឹងទៅឃើញទេផ្ទាល់នៅក្នុងកំបងហើយនេះអត់ទេបាទដោយសារតែបច្ចេកវិទ្យាបច្ចុប្បន្ននេះវាទំនើបបាទអញ្ចឹងគេអាចតាសវណ្ណនេះនិយាយនៅផ្ទះនេះទេណាបាទក៏ប៉ុន្តែសំឡេងហ្នឹងគឺថាបានបញ្ជូនតាមអ៊ីនធឺណិតហ្នឹងបង្កលក្ខណៈងាយស្រួលឲ្យវិសុខបាទខាងបាយ័នហ្នឹងគឺថាផ្សាយបានប្រយគាត់ថាមិនដឹងថាថាសំឡេងវាមិនសូវច្បាស់ដូចអរិញយើងទៅនិយាយមីក្រូផ្ទាល់នៅក្នុងស៊ីតយោរបស់វិសុខឯងអានោះគេមាន mixer គេមានស្អីស្អីគេដើម្បីគ្រប់គ្រងសម្លេងដើម្បីសម្របសម្រួលសម្លេងរបស់វិធីកណាឲ្យវាលន់ក្អ៊ុលណាឲ្យវាលន់បាសលន់អីគួយអីខ្លះអីចឹងទៅបាទតែដល់តាសវណ្ណនេះលេងឡាយតាមអរិញណែទូរស័ព្ទប៉ិលាក់ដូចសម្ដេចថារញ្ញាអបតកម្មប៉ិលាក់អាតិលិសំទោសមិនមែនប៉ិលាក់ទេបតកម្មតិលិនៅកូរ៉េហ្នឹងណាបាទតាសវណ្ណមានតែប៉ុណ្ណឹងទូរស័ព្ទមួយតិលិបើទូរស័ព្ទប្រចាស់ហ្នឹងឡាយទៅអញ្ចឹងសំឡេងมันច្បាស់ល្អដោយនីតិរញ្ញាវប្បធម៌អីទេណាអញ្ចឹងសូមអធិស្ស្រ័យបងប្អូនជនរួមជាតិយើងទាំងអស់គ្នាលោកមេត្តាអធិស្ស្រ័យផងបាទទី1គឺសំឡេងយើងផ្សាយចេញតាមទូរស័ព្ទប៉ិលិតិលិទេហើយទី2វាអត់បានផ្ទាល់ទៀតវារលេតាមរលកធាតុអាកាសបាទឆ្ងាយយោទៀតអញ្ចឹងតម្រាំទៅចូលដល់ម៉ាស៊ីនផ្សាយរបស់បច្ចុប្បន្នយន្តហ្នឹងវាបែកខ្លះហើយបាទហើយវាគួបសំសំឡេងតាសវណ្ណហ្នឹងវាបែកស្រាប់ផងទៅអញ្ចឹងតែមកទៅបាទហើយមើលសុំសួរបងប្អូននៅខាង Facebook នេះគេលោមានវិទ្យុដល់ក្បែរខ្លួនអីណាស្ដាប់បើកសំឡេងតាសវណ្ណស្ដាប់នៅវិទ្យុតិចមើលច្បាស់ល្អដែរទេហីណាបាទបើច្បាស់ល្អគាត់ប្រាប់ថាឬតាមវិទ្យុច្បាស់ល្អហើយអីចឹងទៅសុំប៉ុណ្ណឹងដែរបានណាណោះបងប្អូនយើងគាត់ comment ណាទឹកលឹកហ្នឹងឯងបាតកម្មទឹកលឹកហ្នឹងរាំងស៊ីឈឺចាប់ចង្អប់ហើយដល់ឃើញបាតកម្មទឹកលឹកនៅកូរ៉េអញ្ចឹងអឺណាដល់និយាយអារឿងបាតកម្មទឹកលឹកហ្នឹងជួយប្រាំផ្ញើទៅកូនក្មួយដែលធ្វើបាតកម្មប្រឆាំងវត្តមានរបស់សម្ដេចនាយកនៅកូរ៉េថ្ងៃមុនហ្នឹងណាក្មួយណាធ្វើចំថ្ងៃអាទិត្យផងហ្នឹងណាហើយបានតែគ្នា63នាក់ណាជួយប្រាំទៅផងជំរាបក្មួយថាទឹកតភាពបាតកម្មរបស់ក្មួយនេះបានត្រូវអាមសៀមេបៈនៅស្រុកប្រាំងនោះមេចលនាប្រឆាំងនៅស្រុកប្រាំងនោះណាបាទតតចោលហើយហេតុអីបានជាពូឬអ៊ំចង់ជំរាបក្មួយថាអាមួយនឹងវាតតចោលបាតកម្មរបស់ក្មួយដោយសារវាឃើញបាតកម្មរបស់ក្មួយនឹងវាទឹកលឹកពេកនឹងទី1ទី2យើងក៏មិនយល់ដែរយើងក៏មិនយល់ដែរថាតើហេតុអីបានជានៅក្នុងពេករបស់អាចង្រៃម្នាក់នឹងវាអត់ផ្សាយមែនឬមួយក៏មិនមែនមើលបងប្អូនខាង Facebook ជាធម្មតាអាមសៀនេះឲ្យតែមានព្រឹត្តិការអ្វីដែលប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលដែលប្រឆាំងជាមួយនឹងសម្ដេចនាយកគឺអាចង្រៃនឹងវាតែងតែយកសែយកទៅផុសយកទៅបង្ហោះនៅក្នុងเพจរបស់វាហើយមែនដែរទេតែឃើញប្រមាណដងហើយណាក្មួយក្មួយអាមួយតែក្មួយឯងនាំគ្នាគ្រប់ត្រូលហ្នឹងឯងនៅស្រុកប្រាំងហ្នឹងឯងអាមួយហ្នឹងឯងឥឡូវនេះតាសវណ្ណព្យាយាមមិនរំលឹកឈ្មោះ
rèn xì tiết đi có bông tùm lọp đạt hay mình đang kịp phở bị ấy hay à môi nục à môi nịch à môi nục ấy chẳng tư nè à mà xì mà nẹ nục ấy chẳng tư bằng phố sống cắt dồn phong ok ấy khi nhóm đang tùm lọp chắp bà đám tùm lọp bì mong đi to tư bố cơm và chanh chú bố bìa tại dương tự na mình ngay ông pi ca dốc sạc cam và phim ca dốc sầm lên ca dốc cô đại rồi bỏ à mà nè luôn do mà thôi tha thì bài mình đi dương đây tại chắc ban do bao giờ là hồn chẳng dương ắt lên đi nè na tha ta sầm văn năng chui sai lăng xe ai à sẽ cái đông ok nè thay tha ra ta sầm văn khó lên chúng bằng phổ chân rung chiết xong bê ta chui cắt dồn nè anh đang bờ phía xa bờ rắn cái hai tháp rồi nóng bẹt xuống này mai dương mình đang hai mấy ai ai về stro sắp đấy cái hai tháp bị chùm nu sắp toán đấy bằng phổ chùm hai à mà xi nông chẳng thấy cứ bằng phổ vô lại mà bằng phổ là hai tháp xe xe bằng phổ đấy hai mấy hai tháp chấm cua cọp bay tầm lọp bị hai àm xiên nông àm xiên nục ấy chúng ta àm xiên đi àm xiên nục nục với ngay định đi rồi chết bị bà bố biết nơi ta dọc bé ăn đó chẳng hào về àm xiên nục á àm xiên mà nẹ nục bà vì ắt ban sai ở đây nè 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 ca phơ bắt tạc cam rồi bác bôi khu bôi nâu của rẻ tê bất rừng mình bất xong ai bây mất khang Facebook chui cảm ơn mình tạch mà bà bất xong cảm ơn thật bật bị buộc trong ô mơ hơi ớt khôn thì chẳng ai à mà xìa nắng vía mình sẽ bài chất thì môi nóng vui môi đây và môi khía bàn thịt bị có cua tại quạt bay môi môi nâu của rể có cua tại bàn chanh xa thì vô bài môi xua ta ta lúc và thiền hết ấy bàn chia mình dốc video đại buộc trong không prăng thơ và tổ cam tắc lắc tu chỉ tắc lắc tệ lệ dạng na cả đời có chia sẵn đan chất bọc mùi đài mình chẳng nó có mùi đó dừng dậy cho tôi thoát còn tha còn tha ông rưu bú nó chạy chất mùi ai khăn à xây kỳ nông ná mẹn tê ta đi bú khoan dậy cả bật à pin môn nó bọn phổ nó áo ta khơi bọn phổ thư bắt ta cảm xây dân được trong phê viên nó cứ tha vì vô tập xa thôi vì vô tập xa thôi mê nế hãy cho hai ấy bàn thay mấy đó nghe môi môi prang thưa ba tạ cam hay là nghĩa là bằng phố đó nơi nơi ở đây nè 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 xe u lắm ta chết ta hay kia không chi lan krong không chi taxi ấy tờ thứ à say cái nắng với ăn còn trổ ban đây thà với ăn còn trổ ai anh nắng môi môi kịch luôn ai tới nhóm còn đang thằng mạch thế nó ba miền lục lá hai ta à mê khăn là con khăn là tiết à bà ok ở quân chú ran bằng ổn bà hai ai chăm mà đong tới cứ à mê bao bà hai à mê bao của bà này mình à là đi sầm khăn lên đá ta sầm văn này ta sầm văn đang phải chưa cần lo tới à mà xiên đúc bà phải chưa tụm non chiêng nè bà khăn chăn thí còn còn mình ta ở hai hồi hai à mà xia đóng hai à cái đó chẳng hả ở đây cầm áo khăn mũi quất còn cầm mình ai cái đó nó phải chỉ chọn ở dương nó hai à mà nẹt đóng ai cái đó ơi chẳng hả mà nè ta sẽ vẫn mình tụm lọp phở bịa quạ cây chẳng tê nè bọn phố nè bà tụm hai à mà xia núc mà à đang ban bà à mũi núc của ba này bà mà lục sổ văn quạt cầm mắn thá trật chết đọc đọc bôn nó có rê dí mà lần phóng tầm có rê kháng thơ bôn và nắng cho tầm rôm có rê kháng chướng bà ok ở con ngày đi ta sổ văn ông tục ra xong chùm riêng bóng bôn ông bí bật tí ca thăm mấy nế ngày đi chùm bóng bôn ở bán chùm riêng thả ở lớn ní cứ miên nẹ vị phiện chỉ tràn
ក៏ដូចជាតាសវណ្ណអង្គប្រុសប្រាជ្ញនេះក៏យល់ឃើញមិនខុសគ្នាឡើយយើងបានឃើញអ្នកវិភាគជាតិនិងអន្តរជាតិជាច្រើនបានបញ្ចេញសារនិងបញ្ចេញការវិនិច្ឆ័យថាវីរុសកូរ៉ូណាដែលផ្ទុះនាពេលថ្មីថ្មីនៅប្រទេសចិននេះទីក្រុងវូហាននេះវាទៅជាផ្ដល់ប្រយោជន៍យ៉ាងធំមហាសាលដល់ប្រទេសកម្ពុជាដែលដឹកនាំដោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទៅវិញមានបងប្អូនណាបានទទួលព័ត៌មាននេះដែរទេខ្ញុំឃើញជាព័ត៌មានភាសាអង់គ្លេសក៏មានជាភាសាចិនក៏មានជាភាសាបារាំងនោះក៏មានបាទមានច្រើនគេបានយកទស្សនវិជ្ជាដ៏ភ្ញាក់ផ្អើលមួយខ្ញុំហ៊ានប្រើពាក្យថានេះគឺជាទស្សនវិជ្ជាដ៏ភ្ញាក់ផ្អើលមួយនៅក្នុងពិភពលោកដោយសារតែគេឃើញវត្តមានរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដ៏តូចច្រមុះមួយក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ស្រាប់តែឃើញវត្តមានចងងោនៅកណ្ដាលទីក្រុងប៉េកាំងរឿងវានៅកន្លែងហ្នឹងគឺវាស្របពេលដែលពិភពលោកគេនាំគ្នាខ្លាចប្រទេសចិនខ្ញុំប្រើពាក្យថាពិភពលោកអញ្ចឹងទៅចោះក្រៅពីកម្ពុជាទាំងអស់រាប់រយប្រទេសលើពិភពលោកគេសិតតែសំដែងការព្រួយបារម្ភជាមួយនឹងវីរុសកូរ៉ូណានោះចម្លែកអីតែសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាឃើញវត្តមានក្រហឺហឺនៅទីក្រុងប៉េកាំងទៅវិញបងប្អូនស្ដាប់តរនេះខ្ញុំនិយាយអញ្ចឹងអានឹងហើយគេហៅថាជាព្រឹត្តិការណ៍ប្រចាំពិភពលោកវាមិនមែនតែជារឿងព្រឹត្តិការណ៍ចម្លែករបស់កម្ពុជានឹងចិនទេឥឡូវនេះព័ត៌មានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញខ្លួនដោយចៃដន្យណែវាថែមពាក្យចៃដន្យមួយទៀតឥតព្រៀងទុករបស់សម្ដេចនាយកគឺបានធ្វើឲ្យពិភពលោកមានការស្ញប់ស្ញែងនិងកោតសរសើរព្រមទាំងភ្ញាក់ផ្អើលផងដែរអាហ្នឹងនិយាយគ្នាឲ្យវាច្បាស់ហើយកុំឲ្យថាតាសវណ្ណចេះថាថាកុំឲ្យថាតាសវណ្ណចេះថាថាហើយស្របពេលនេះដែរឥឡូវខ្ញុំសុំបង្វែរមើលកុំអាសិនឥឡូវនិយាយរឿងនេះតិចសិនកុំអាបង្វែរទៅណាតាសវណ្ណណានិយាយរឿងអដិញណែនិយាយពីរឿងអ្នកកសែតណានិយាយពីរឿងអ្នកវិភាគធំធំនៅលើពិភពលោកហ្នឹងគេផ្ចាក់ផ្អើលយ៉ាងម៉េចអីយ៉ាងម៉ាហ្នឹងគឺថាឥឡូវនេះតាសវណ្ណមានកិត្តិយសសំចាក់ឲ្យបងប្អូនស្ដាប់កុំឲ្យថាតាសវណ្ណហ្នឹងចេះតែលើកតែម្នាក់ឯងហើយបងប្អូនប្រឆាំងឬមួយក៏បងប្អូនមួយចំនួនទៀតនៅមានមន្ទិលសង្ស័យតានេះទួមទួជាថាតែម្នាក់ឯងបើគ្រាន់បើដាក់សំឡេងពិតបើមើលអូខេដាក់ឲ្យជួបស្រាប់ដូចតទៅនេះប្រជាជនចិនសំដែងនៅអំណរគុណជប់ស្អីគេពោះទឹកចិត្តរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាចំពោះជំងឺរលាកផ្លូវដង្ហើមថ្មីកូវីដ-19ពេលថ្មីៗនេះបន្ទាប់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាថ្លែងសារអំពីស្ថានភាពជំងឺរលាកផ្លូវដង្ហើមថ្មីកូវីដ-19នៅក្នុងប្រទេសកម្ពុជានាព្រឹកថ្ងៃទី30ខែមករាឆ្នាំ2020សារព័ត៌មានប្រទេសចិនបានផ្សព្វផ្សាយជាបន្តបន្ទាប់នៅអនុសាសន៍របស់សម្ដេចតេជោដែលបានអំពាវនាវឲ្យប្រជាជនខ្មែរជឿទុកចិត្តចំពោះប្រទេសចិនដែលអាចដោះស្រាយព្រឹត្តិការណ៍នេះដោយខ្លួនឯងចាប់តាំងពីថ្ងៃទី30ខែមករាកន្លងមកនេះមានប្រជាជនចិនជាច្រើនអ្នកបានចូលមកសរសេរសារថាសូមថ្លែងអំណរគុណនិងដឹងគុណចំពោះទឹកចិត្តរបស់សម្ដេចតេជោហ៊ុនសែនដែលបានបង្ហាញនូវការគាំទ្រនិងមានជំនឿទុកចិត្តចំពោះរដ្ឋាភិបាលចិននិងប្រជាជនចិនក្នុងការប្រយុទ្ធប្រឆាំងប្រឹងយកឈ្នះជាមួយនឹងសង្គ្រាមដែលមើលមិនឃើញនេះទឹកចិត្តរបស់សម្ដេចបានធ្វើឲ្យប្រជាជនចិនមានអារម្មណ៍កក់ក្ដៅក្នុងចិត្តក្នុងខណៈដែលប្រទេសចិនកំពុងស្ថិតនៅក្នុងកាលៈទេសៈដ៏លំបាកនេះការធ្វើដំណើរយូរទើបដឹងកម្លាំងសេះនៅពេលប្រឈមនឹងគ្រាលំបាកបានគឺការតែដឹងច្បាស់ណាស់ថា
ប្រទេសកម្ពុជាជាមិត្តភក្តិល្អជាអ្នកចិត្តខាងល្អនិងជាបងប្អូនល្អរបស់ប្រទេសចិនជាមួយគ្នានេះដែរអ្នករកស៊ីនៅក្នុងស្រុកខ្មែរក៏បានសរសេរសារថាសម្ដេចតេជោស្រឡាញ់ប្រជាជនដោយមិនប្រកាន់ថាជាជនជាតិខ្មែរឬក៏ជាជនជាតិចិនមិនរើសអើងជាតិសាសន៍ធ្វើឲ្យយើងខ្ញុំរំភើបចិត្តខ្លាំងណាស់ជនជាតិចិនដែលរកស៊ីនៅស្រុកខ្មែរនឹងមិនភ្លេចគុណកម្ពុជានោះទេការលំបាករបស់យើងគឺគ្រាន់តែជាគ្រាបណ្ដោះអាសន្នប៉ុណ្ណោះហើយបន្ទាប់ពីយកឈ្នះលើជំងឺរលាកផ្លូវដង្ហើមថ្មីនេះចិននិងកម្ពុជាពួតដៃជាមួយគ្នាអភិវឌ្ឍជាមួយគ្នាឆ្ពោះទៅមុខសូមប្រសិទ្ធិពរជ័យដល់មិត្តភាពចិននិងកម្ពុជាស្ថិតស្ថេរយូរអង្វែងជាអមតៈបាទនេះគឺជាសំឡេងមួយរបស់វត្តសុមិត្តភាពកម្ពុជាចិនណាគេបានលើកឡើងនេះសំដៅថានៅពេលនេះបងប្អូនដឹងមិនខ្ចេះយើងឃើញប្រជាជនចិនទាំងអស់ហ្មង1400លានអ្នករំខានបងប្អូនសរសេរថា1400លានអ្នកនេះតួលេខប្រជាជនចិនឥឡូវនេះវាមិនត្រឹមតែប្រជាជនចិន1400លានអ្នកដែលនៅក្នុងប្រទេសចិននេះសូម្បីតែប្រជាជនចិនឲ្យតែជាប់ខ្សែចិននៅលើពិភពលោកសត្វតែបានសម្ដែងនៅការដឹងគុណនិងសម្ដែងនៅភាពស្និទ្ធស្នាលជាមួយនឹងប្រមុខរាជរដ្ឋាភិបាលរបស់យើងជាមួយនឹងប្រជាជនកម្ពុជារបស់យើងដែលមានអ្នកដឹកនាំដ៏ក្លាហាននិងដ៏ស្មោះត្រង់ព្រមទាំងឆ្លៀសវ័យទៀតផងទី1ក្លាហានពាក្យថាក្លាហានសំដៅថាមិនខ្លាចជំងឺឆ្លងនោះទេទី2គឺស្មោះត្រង់ស្មោះត្រង់ហ្នឹងបានន័យថាជាកល្យាណមិត្តដែលមិនរត់ចោលមិត្តក្នុងគ្រាមានអាសន្នបាទក្លាហានស្មោះត្រង់ឃើញទេបាទមួយទៀតស្អីគេមិញបាទក្លាហានស្មោះត្រង់ហើយប្រជាជនចិន1400លានអ្នកបានស្វាគមន៍ហើយនៅមានរឿងជាច្រើនទៀតបាទនៅមានរឿងជាច្រើនទៀតដែលយើងគប្បីត្រូវតែរំលែកចែកជូនឲ្យបងប្អូនជ្រាបជុំវិញលទ្ធផលនៃទស្សនកិច្ចឥតព្រៀងទុកបងប្អូនណាចាំឲ្យបានខ្ញុំហ៊ាននិយាយពាក្យហ្នឹងបាទខ្ញុំហ៊ាននិយាយថាទស្សនកិច្ចផ្លូវការរដ្ឋរបស់សម្ដេចនាយកទៅទីក្រុងប៉េកាំងគឺជាទស្សនកិច្ចអត់ព្រៀងទុកទទួលស្គាល់ចឹងឯងពីព្រោះថាគណៈប្រតិភូរដ្ឋាភិបាលកម្ពុជាអត់មានគម្រោងនឹងទៅបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងនៅទីក្រុងប៉េកាំងធិបតគណៈប្រតិភូរបស់យើងធ្វើដំណើរពីភ្នំពេញទៅត្រឹមទីក្រុងសេអ៊ូលតែប៉ុណ្ណោះចាប់កិច្ចប្រជុំនៅសេអ៊ូលគឺវិលត្រឡប់មកកម្ពុជាវិញមែនទេបាទក៏ប៉ុន្តែក៏គួរតែអរគុណចំពោះបងប្អូនខ្មែរប្រឆាំងមួយចំនួនដែលប្រឹងប្រែងចូលទៅខមមិនឌឺដងដាក់សម្ដេចនាយកក្នុងភេករបស់លោកបច្ចៈម្ដងទៀតណាក្មួយក្មួយនឹងអស់លោកទាំងឡាយមិនដឹងជាមានលោកឬក៏លោកស្រីថែមទៀតក៏ថាអញ្ចឹងទៅចោះក្មួយក្មួយប្រឆាំងទាំងឡាយដែលកាន់អាខោនពិតឬមួយក៏មិនពិតនាំគ្នាប្រងព្រឹត្តទៅខមមិនឌឺដងឲ្យសម្ដេចនាយកសុំឲ្យសម្ដេចនាយកបញ្ចេញភាពក្លាហានហោះតើស្រុកចិននៅណាបើពិតជាមិនខ្លាចវីរុសនោះទេបាទអាហ្នឹងយើងត្រូវតែអរគុណគាត់មែនដែរទេព្រោះបើកុំតែគាត់ទៅខមមិនប្រងព្រឹត្តអញ្ចឹងក៏សម្ដេចនាយកលោកក៏គ្មានប្រធានបទដើម្បីឆ្លើយឌឺប្រជាទៅវិញដែរមែនដែរទេដូច្នេះជំនួបកម្ពុជានឹងចិននេះ
ក៏មានពិតជាគុណសម្បត្តិមហាសាលរបស់សម្ដេចនាយកតែយើងក៏គួរគប្បីអរគុណពួកឌឺបើគ្មានពួកអាឌឺអស់ហ្នឹងទេក៏សម្ដេចអត់មានកម្រងនឹងចុះទៅពេលកាំងដែរអាហ្នឹងនិយាយឲ្យវាមានការពិតត្រង់អញ្ចឹងទៅមែនឬមួយក៏មិនមែនអាហេបងប្អូនប្រកាសទៅយល់ថាមែនទេព្រោះរឿងហ្នឹងវាអញ្ចឹងមែនពួកយើងស្ដាប់ប្រសាសម្ដេចពេលហ្នឹងលោកថាថ្លែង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 ស្ដាប់តែគាត់នឹកឃើញនឹកឃើញដល់អាខមិនអស់ហ្នឹងស្រែកបាក់ត្មងហេអញទៅអញទៅហើយកុំឌឺមួយអញទៅយ៉ែបាទដល់ចៃដនអីគម្រោងការលោកទៅវូហានទេអញ្ចឹងបានអាឡុងនេះវាប្រឹងចូលមកនិយាយជាមួយអង្គពុទ្ធយើងមកបញ្ជាក់បងប្អូនថាអាឡុងនោះឈ្មោះរបស់វាគឺឡុងសគុន្ធរៈហើយយើងនៅស្រុកគេហ្នឹងគេហៅថាអាឡុងអាឡុងបាទតាមពិតវាឈ្មោះវាអាសគុន្ធរៈទេបាទតកូលវាអាឡុងហើយអាហ្នឹងគឺវាជាសកម្មជនខាងប្រឆាំងនៅឯស្រុកអាមេរិកបាទវាក៏ចូលមកពេកយើងពីម្សិលមិញកម្មវិធីអង្គពុទ្ធយើងម្សិលមិញហ្នឹងវាក៏ឆ្ងល់វាថាបើដឹងតែគេមិនឲ្យចូលហើយក៏ប្រឹងអួតធ្វើអីវាថាអញ្ចឹងខ្ញុំក៏បានតបទៅវិញថាទេអាហ្នឹងចឹងចង់ដឹងឬមិនដឹងឲ្យចូលឬមិនឲ្យចូលវាជាសិទ្ធិរបស់ចិនបើចិនឲ្យចូលចូលទៅចិនឲ្យចូលចូលតែអញ្ចឹងតែដោយសារស្ថានភាពនៅវូហានហ្នឹងភាគីចិនគេសិក្សាទៅហើយថាមិនកើតទេមិនអនុញ្ញាតឲ្យអ្នកណាចេញចូលបានទេកុំថាឡើយដល់ទៅនាយករដ្ឋមន្ត្រីនៃប្រទេសមួយសំបីតាប្រជាជនចិនខ្លួនគេហ្នឹងក៏គេមិនឲ្យចូលទៅផងណែបិជាគេបិទអស់ទៅហើយទាំងជើងគោកទាំងជើងអាកាសបិទនិយាយឲ្យខ្លីទៅទីក្រុងវូហានហ្នឹងគឺខ្លាយទៅជាទីក្រុងដ៏ស្ងាត់ច្រងំគេហៅភាសានយោបាយមួយគេហៅថាជាទីក្រុងប្រកាសអាសន្នស្ដាប់តាន់ដែរទេគេដាក់ក្រុងនោះក្នុងស្ថានភាពមហាអាសន្នបាត់ទៅហើយតែសម្រាប់ទឹកចិត្តរបស់សម្ដេចថាឲ្យតែចិនឲ្យទៅអាទីក្រុងប្រកាសអាសន្នហ្នឹងក៏លោកទៅដែរហ្នឹងឲ្យវិយលកន្លែងហ្នឹងណាឡុងណាហើយពួកហ្នឹងថាសម្ដេចឆ្លាតណាចេះលេងតែខោនដឹងថាគេមិនឲ្យចូលហើយក៏ខំលើកឡើងដែរអើបើឯងថាអញ្ចឹងក៏បានបើឯងថាអញ្ចឹងក៏បានអូខេអ្នកនយោបាយជួនកាលលោកអាចឆ្លាតកន្លែងហ្នឹងដែរលោកដឹងថាគេមិនឲ្យទៅហើយលោកថាទៅក៏ប៉ុន្តែរឿងមួយទៀតទោះជាមិនបានទៅវូហានក៏ដោយក៏សម្ដេចមិនលុបចោលការចូលទៅស្រុកចិនទេបើមិនបានទៅវូហានក៏ហេចុះយ៉ាងណាក៏លោកចុះនៅពេកាំងដែរអានឹងចឹងឃើញទេហើយពេកាំងមិនរិទ្ធជាធនីនៃស្រុកចិនអរដ្ឋធនីនៃស្រុកចិនណានេះសបញ្ជាក់អាចឲ្យបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបថាមនុស្សសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះហ៊ានថាហ៊ានធ្វើແມ່ແດ່ອັດຕານັ້ນຄືຈັ່ງບ້ອງບອນກໍຖ້ອບຮູ້ໃນຢູ່ມື້ໂລກ40ឆ្នាំ41ឆ្នាំໃຫ້ໄປ79ມາແຕ່ໂລກລູກຖ້າລູກຖືນາຍົກລັດຖະມົນຕີບາດ30ປາຍឆ្នាំໃຫ້35 36ឆ្នាំແຕ່ສໍາລັບក្នុងຈິດຂອງປະຊາພົນລັດຄ្មែມາຈໍານວນໄວໄວທົນຂ້ອຍມານີ້ຄືຖ້າຖ້ອບຮູ້ໃນຢູ່ມື້ສໍາລັບອາຍຸນັ້ນ41ឆ្នាំໃຫ້ໄປ79ມາປັດແມ່ນທາງການນັ້ນກໍໃນຈະລັດມົນຕີກະຊວງການບໍເທດກະດາຍກໍຍັງບານສກອລຈະລັກໂລກນັ້ນໃຫ້សម្ដេចលោកថាតាថាធ្វើគឺធ្វើមាត់ថាម៉េចទង្វើធ្វើអញ្ចឹងវាខុសពីអាស្អីគេមួយនោះនៅស្រុកប្រាំងវាសន្យាថាចូលថ្ងៃ9ទោះជាស្អីក៏ដោយថ្ងៃ9វិច្ឆិកាក៏វាត្រូវតែចូលឲ្យដល់ទីក្រុងភ្នំពេញដើម្បីចាប់ហ៊ុនសែនដែរវាសន្យាគេតែគ្មានអ្នកជឿវាទេចង់បញ្ចប់ចង់បញ្ចប់ស្រុកខ្មែររបស់វាគឺនៅកលាឡាំពួរនោះវិញមែនដែរទេវាហោះពីស្រុកប្រាំងមកដែរអារាំងស៊ីមកដែរមកស្រុកខ្មែរតែមិនដឹងខ្មែរម៉ែវានៅឯណាទេច្រឡំមាត់អារាំងស៊ីមួយបាត់ទៅហើយ
tàu ắt bàn cất đấy, nên mọt biệt là ắt lại sống tô. À say kinh đông việt tha mau bị bèn. Viên nằm chôl sọc mai ở toa tập bàn, viên nằm chôl ở đo ti công phong bình, làm bay chặt này giữa rầm trời. Hay đi được tê, rập ô tóp sầm bắt tục lôi ấy tịnh tôi tới ấy, mà pon pi pon từ lai chẳng ai từ nơi Hà Nội từ nơi sụp bình cơ ấy cầm đắng này, anh đang rang si tiết rang si tiết, ư, nắng à mối đông, à xây kiến đông việt hàn chẳng, thấy viêm bão đấy, tại viêm bão thấm tí trong của La Lampu này bởi tên mà lê nà nó hay hay về thạ anh nóng ơi việc máu ơi việc bàn chụp chơi ơi việc khóc nên chắc là bằng phố này đi khỏi chẳng priệp thiếp nhận vô bài á hay cầm tha anh chưa thật bằng áp bụ anh nó mê anh mẹn tê anh cầm đăng này mẹn anh đăng tê hả bởi anh chưa ở đang xí á tiết ở đang xí tiết bởi anh chưa ở xí kinh đông á anh đào châu là kia bánh châu là bong à anh hoa châu bôi cho tông vào ngày bằng buôn năng à na say say anh đắng ấy men ta trời ta sẽ bắn nó có xa hái đấy hiền tha mấy thằng chẳng dạng chớn ngộp nè mà nước dương ta lấy lại ngộp ấy chọp à ta sẽ bắn chẳng bà còn một tha của anh ấy à khai tầm màu cầm măn nè là ấy mà chạp cũng riêng ta sợ văn là anh ôi ta anh chân anh cho bọc banh là anh ấy chẳng ấy đôi à phát ấy nữ tha ôi ta chân anh vô à ta sợ văn vô ta cắt qua chào lấy chẳng hãy tất tha anh khá cho hả anh mẹ đưa bình sợi với còn là cái chạp cho mơ cầm riêng tịnh tôi nhóc phó hỏi bà bình Facebook á hả nó anh thôi hay lưu lục ôn phai và nã nó chạc là rồi nã cái à ai slap ai nã nó còn chạy prom xa nó mà nã kia đó là ngày mạnh nhở ô ta sờ văn nó mạnh đi nã còn riêng sầm lắp ta sờ văn nó cô được ai phê chứ hay mến ấy thấm ấy ấy thấm mình tam cha tam ấy tình tôi ấy ở đây nã còn riêng sầm lắp nó cắt các bao ta sờ văn nó miền tranh chứ sầm lên tranh ta bong tranh video lại đúng không này ta tụ văn mình prư vong chưa vong à khai thế là ràng xí thì khai ngọp cho anh mà khai ngọp trong phẩm thơ vô bài hôm mai vậy chứ ai bao vô lắm bao pra ta phải chia bộ rạch lắm ăn ta khne ngông à ngông bộ bong bộ hôm mai phải chăng mà bộ phía chờ này ăn ngông à ngông á ăn ngông á ba còn ta chla tận tích à chưa bài này bằng bồn chưa chẳng ấy không vậy nó sống tốt là còn ai tạc cho mưa như vậy nè không vậy vậy cá bết sông trâm tại chát ban trâm tại đọc phía rồi ba đây miên à cầm rất ai chú á cầm rất phía chát vậy á miên trâm tại đọc phía rồi á mà lê mà nút không ai tặng ăn luôn ắt gì ba này ắt chưa à xây cái nông ba này men đại tỷ có phải tái khi ảng ngông dương thứ mẹ lời phải chia chia không ai viêm lệ anh biên đại là ngông ấy vậy nó biên đại là ngông với biên đại chia ra chia viêm pot đấy à keng của biên đại là ngông đôi từ dương đây ok ở à, lấy dùng snap pot ở biên bồi tiền đẹp tông từ đang chùm nụp ở rồi bó sầm nách nhị dụng hai nâng phi kỳ chân là tì gồng bề căng ta viêm biên pot là giáo ở vậy khá sống sắp bằng tỏ này mùi tiết anh cầm phùn mùi nền lưu bị phục lúc đặt bàn chùi áp hình vọt bà tê chế chẳng chế bí xác bà tê đặt thật nơi khăn ngôn lưu bái xài cổ bạc năng phần lúc mình miên mê đặt nông bà tê đọt tây nà mà nhẹ hiện tại căn bà tê chân đủ lợi xa bà đề mình khá đặt gom tờ rô đầy lục hàng lách bàn chế liệt vì bà hà chân đặt cầm phùng ở rộng cổ thuần thuần nút giang khăn khá xong tên đi chú hình sáng cứ chế mê đặt nông đọc bồn kỳ đặt bàn tờ căn bà tê chân đặt bàn đặt đại côn bà chú bóng rô bà xâm tách cứ lục ưu đông xe này ách hôn mà nét mê bên chia ca công tộp trên cô
ោកទៅជាមួយផងដែរខណៈមានវត្តមាននៅប្រទេសចិនសម្តេចតេជោត្រូវបានទទួលស្វាគមន៍យ៉ាងរាក់ទាក់ពីសំណាក់ប្រធានាធិបតីចិនលោកស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីចិនលោកលីខឺឈីងអ្វីដែលសម្តេចតេជោហ៊ុនសែនទទួលបានដោយផ្ដើមចេញពីគុណធម៌និងភាពស្មោះស្ម័គ្រនេះគឺប្រធានាធិបតីស៊ីជីនពីងបានពោលពីអរគុណមិនដាច់ពីមាត់ចំពោះសម្តេចតេជោហ៊ុនសែននិងប្រជាជនកម្ពុជាចំពោះរដ្ឋាភិបាលនិងប្រជាជនចិនលោកប្រធានាធិបតីចិនបានថ្លែងថាលោកពិតជាអរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានបង្ហាញនូវការគាំទ្រដ៏ខ្លាំងចំពោះប្រទេសចិនលោកបានចាត់ទុកដំណើរទស្សនកិច្ចរបស់សម្តេចតេជោគឺជាការផ្ដល់នូវទំនុកចិត្តផ្ដល់កម្លាំងចិត្តដ៏មហិមាចំពោះប្រទេសចិនជាពិសេសបានបង្ហាញពីការគាំទ្រនិងជាទុកចិត្តចំពោះប្រទេសចិនបន្ថែមពីនេះអ្វីដែលជាការតបស្នងចំពោះកម្ពុជាគឺប្រធានាធិបតីចិនបានអះអាងថារាជរដ្ឋាភិបាលចិននឹងបន្តបញ្ជូនអ្នកវិនិយោគនិងផ្ដល់ជំនួយអភិវឌ្ឍកាន់តែច្រើនថែមទៀតដល់ប្រទេសកម្ពុជាតាមតម្រូវការពិសេសសម្រាប់ខេត្តព្រះសីហនុក្រោយពេលមានការបិទល្បែងភ្នាល់អនឡាញអូខេអរគុណសន្តិភាពមុននេះយើងបានឮព័ត៌មានណាដែលផ្សាយចេញដោយភ្នាក់ងារសារព័ត៌មាន French News បានស្រង់សម្ដីរបស់ប្រធានាធិបតីចិនក្នុងពេលដែលប្រធានាធិបតីចិនជួបជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីខ្ញុំចង់សួរបងប្អូនក្នុងការសន្យារបស់ប្រធានាធិបតីចិនមកដល់ប្រជាជនកម្ពុជាតាមរយៈសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលខ្ញុំចាក់ឲ្យបងប្អូនស្ដាប់បញ្ញមិញនេះតើបងប្អូនចាប់អារម្មណ៍ត្រង់ចំណុចណាជាងគេឆ្លើយម្ដងទៀតសូមតាំងសំណួរម្ដងទៀតវីដេអូបាញ់បាញ់គេបានផ្សាយអំពីទឹកចិត្តរបស់ប្រជាជនចិនដែលតាំងជំនួសដោយប្រធានាធិបតីចិនជីជីនផីងបានសន្យានិងបញ្ញាចិត្តជួយកម្ពុជាខ្ញុំប្រហែលចឹងចុះតើបងប្អូនចាប់អារម្មណ៍ចំណុចណាខ្លាំងជាងគេឆ្លើយចឹងបងប្អូនសរសេរទៅព្រោះរៀងវែងបន្តិចខ្ញុំនឹងឆ្លើយជាស្របជាមួយបងប្អូនដែរខ្ញុំចាប់អារម្មណ៍ត្រង់ឃ្លាមួយចុងក្រោយអំបញ្ញមិញថាប្រធានាធិបតីចិននឹងធ្វើការជួសជុលសងការខូចខាតដែលប្រទេសចិនបានស្នើសុំឲ្យបិទហ្គេមអនឡាញនៅកំពង់សោមអញ្ចឹងប្រទេសចិននឹងធ្វើអ្វីអ្វីគ្រប់បែបយ៉ាងឲ្យតែកម្ពុជាត្រូវការចាំបានអីចិននឹងប្រើប្រាស់គ្រប់វិធីសាស្ត្រទាំងអស់ដើម្បីជួសជុលជាពិសេសប្រជាជនកំពង់សោមមែនដែរទេបើមែនគ្រាន់តែខមមិនថាអូខេនេះគឺជាអ្វីដែលអង្គពុកប្រាយរបស់យើងចាប់អារម្មណ៍ដល់ទៅលើប្រធានាធិបតីចិនគាត់ពោលពាក្យនឹងធ្វើឲ្យអង្គពុកប្រាយរបស់យើងនឹកឃើញអ្វីដែលអង្គពុកប្រាយរបស់យើងបានលើកជាច្រើនដងមកហើយនៅក្នុងនីតិអង្គពុកប្រាយនេះលើកថាម៉េចមិនមែនតាសវណ្ណនឹងជាទេវតានយោបាយស្អីទេមិនមែនតាសវណ្ណនឹងចេះទាយចេះទាំងស្អីទេតែតាសវណ្ណនេះមិនដឹងជាវាមានវិញ្ញាណស្អីខ្ញុំក៏មិនដឹងបើរឿងនយោបាយនៅស្រុកខ្មែរខ្ញុំគេចេះតែថានៅគេលោកខ្ញុំចេះតែអាចនិយាយទៅវាត្រូវខ្លះមិនត្រូវខ្លះតែហេតុអីបានជាតាសវណ្ណធ្លាប់លើករឿងហ្នឹងខ្ញុំធ្លាប់លើករឿងហ្នឹងមែនដើម្បីរំងាប់អារម្មណ៍ជ្រួលច្របល់របស់បងប្អូនខ្មែរយើងដែលនៅកំពង់សោមពីព្រោះពេលនោះគាត់ស្រែកធ្ងោគាត់ថាបិទហ្គេមអនឡាញគាត់ត្រូវខាត់បងចេះគាត់ត្រូវខាត់បងចោះត
ាំងពីអ្នករោស៊ីធំមធ្យមរហូតដល់តូចតាចអ្នកខ្លះលើកដៃសាពះអង្វរសុំឲ្យរាជរដ្ឋាភិបាលបើកហ្គេមអនឡាញវិញទៅអ្នកខ្លះលើកដៃសាពះអង្វរសុំឲ្យប្រជាជនចិនត្រឡប់ទៅកំពង់សោមវិញទៅអញលែងក្តៅក្រហាយមួយហើយទៀតហើយពីព្រោះពីដបងគាត់ក្តៅក្រហាយគាត់ក្តៅក្រហាយអារឿងចិនហ្នឹងច្រើនណាស់នៅកំពង់សោមរអ៊ូអាចិនច្រើនណាស់នៅកំពង់សោមបើលួចយកមុខរបរអញអស់ហើយមកតដើមមុខរបរអញហ្នឹងតិចខ្ទីអស់ហើយដល់ពេលចិនគេទៅវិញអស់ប្រកាច់ចាប់ឈ្នះអាខ្លួនឯងនេះអាពេលនោះអង្គពួកប្រៃរបស់យើងបានប្រឹងស្រែកលើកទឹកចិត្តឲ្យប្រជាពលរដ្ឋខ្មែរថាសូមបងប្អូនកុំអាលជ្រុលច្របល់ថ្ងៃណាមួយខ្ញុំប្រើពាក្យបងប្អូនមានចាំទេខ្ញុំប្រើពាក្យថាម៉េចខ្ញុំថាថ្ងៃណាមួយប្រធានាធិបតីចិននឹងជួសជុលនិងសងការខូចខាតជំនួសឲ្យការបាត់បង់ហ្គេមអនឡាញជាក់ជាមិនខានមានអ្នកណាចាំបានខ្លះលើកដៃខ្ញុំពិតជាបាននិយាយខ្ញុំនិយាយច្រើនដងថែមទៀតឥឡូវនេះដោយការរំពឹងទុកដែរឬទេពេលនេះប្រធាននេះទៅប្តីចិនប្រកាសផ្លាច់ចំណបងចំអ្វីដែលខ្ញុំទាយទុកនោះខ្ញុំថាបងប្អូនចាំមើលណាចិនត្រូវតែមានអ្វីមួយមកជួសជុលមែនទេអានឹងវាអញ្ចឹងហើយដល់អញ្ចឹងទៅមានបងប្អូនមួយចំនួនគាត់ឌៀមដាមឲ្យតាសវណ្ណថាតាឯងនឹងចេះបង្កអីទេហើយតាឯងថាអីថាទៅណាថាអីថាទៅតែសំខាន់គឺយើងបាននិយាយពិតមែនមានបងប្អូនធ្វើជាសាក្សីទាំងអស់ឲ្យតែអ្នកដែលធ្លាប់ស្ដាប់តាសវណ្ណយ៉ាងទៀងទាត់ពេលវេលានេះគឺជានីតិអង្គប្រុកប្រាជ្ញផ្សាយចេញតាម Facebook ផ្សាយចេញតាម YouTube និងផ្សាយចេញផ្ទាល់ជាមួយនឹងវត្ថុបាយ័នពិតជាបាននិយាយអញ្ចឹងមែនឥឡូវនេះផ្លុកមកហើយបាទចេញពីមាត់ប្រធានាធិបតីចិនតែម្ដងដូច្នេះសូមអបអរសាទរជាមួយនឹងប្រជាជនខ្មែរទូទាំងប្រទេសវាមិនមែនត្រឹមតែបងប្អូននៅកំពង់សោមទេអ្នកម្ពិញក៏អញ្ចឹងដែរអ្នកម្ពិញក៏អញ្ចឹងដែរគ្រាន់តែចិនដកថយទៅវិញណាគឺថាមុខរបររោស៊ីអចលនៈទ្រព្យទិញដីទិញផ្ទះលក់ដីលក់ផ្ទះហ្នឹងគឺត្រូវជួបបញ្ហាមួយចំនួនយ៉ាងធំឥឡូវនេះបងប្អូនហើយចិននេះតើគាត់ថាអីគាត់ធ្វើហ្នឹងហើយបាទតើគាត់ថាអីគាត់ធ្វើហ្នឹងហើយហើយឆ្លៀតក្នុងឱកាសនេះខ្ញុំចង់ជម្រាបជូនបងប្អូនកុំឲ្យថាខ្ញុំនឹងចេះតែអួតអាងចេះតែនិយាយខ្ញុំបានឃើញអាសន្តរាអាសន្តរាវាបានសរសេរផុសនៅក្នុង account របស់វាថាមុននឹងប្រហែលជា1ម៉ោងអាសន្តរាអាមួយសក់កបួយចង់សក់សេះអាសក់សេះសុនតារាវាបានសរសេរពីស្រុកប្រាំងមកហើយយប់នឹងវានឹងចាញ់ប្រធានបတ်នឹងហើយវាថាប្រទេសកម្ពុជាវាថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាននៅតែតោងកន្ទុយចិនគឺជាចិត្តដល់ថ្ងៃវិនិច្ឆ័យហើយពីព្រោះចិនគឺជាប្រទេសកុម្មុយនីសអញ្ចឹងសូមផ្ដាំទៅអាកូនឯងវិញអាកូនឯងនៅស្ទើរពេកហើយអាកូនសក់កបួយសេះឯងហើយវាអាសក់សេះចេះចោះអាសក់សេះឯងគួរគប្បីរៀនសូត្រអំពីប្រវត្តិសាស្ត្ររបស់កុម្មុយនីសឲ្យបានច្បាស់លាស់បន្តិចកុម្មុយនីសចិនហើយឯងមើលចោះប្រទេសដែលនៅកាន់លទ្ធិកុម្មុយនីសដូចជានៅតា2ហ្នឹងតែធំណាចិនហើយនិងវៀតណាមហេកុយបានឹងគេចេញផុតហើយនៅខ្ញុំមិនសូវច្បាស់ទេជួយខមមិនមកផងដែលនៅលោកលើក
លើកទងជ័យកាឌីវញូណាបាទពាក្យថាកុំមនេះបានន័យថាអត់អត់បោះឆ្នោតណាបាទអត់បោះឆ្នោតទេពួកនឹងអត់មានបោះឆ្នោតអីអត់មានអនុញ្ញាតឲ្យមានដែងគណៈបកប្រឆាំងទេណាមិនដឹងគួយបាននឹងគេមានគណៈបកប្រឆាំងអត់មាន5ឆ្នាំបោះឆ្នោតអត់ខ្ញុំមិនដឹងទេតែឥឡូវខ្ញុំកត់សម្គាល់ថាប្រទេសពីរហ្នឹងឥឡូវនេះឯងមើលប្រទេសពីរហ្នឹងយ៉ាងម៉េចប្រទេសចិនក៏មិនប៉ັດកាលដើមគឺជាប្រទេសធំក៏ប៉ុន្តែជាប្រទេសស្ថិតនៅក្នុងតតៃយលោកជាប្រទេសប្រភេទអ្នកក្រីក្រប្រទេសវៀតណាមក៏អញ្ចឹងកម្ពុជាយើងក៏អញ្ចឹងអូកូរ៉េខាងជើងមួយទៀតបាទកូរ៉េខាងជើងមួយទៀតសុំទោសភ្លេចកូរ៉េខាងជើងមួយទៀតបាទឯងទៅពិនិត្យមើលឲ្យច្បាស់លាស់មិនលើកពីរឿងកូរ៉េមិនលើកពីរឿងវៀតណាមសុំនិយាយដោយត្រង់ជាមួយនឹងចិនពីព្រោះអាសក់សេះហ្នឹងវាចង់ដៅទៅលើចិនហ្នឹងហើយអញ្ចឹងសុំឲ្យឯងសិក្សាពីរឿងចិនហ្នឹងបន្តិចណាអូនណាឯងមើលទៅបើចិនអាក់អាក់ដោយការនេះលើកឡើងដល់ប្រភ្លឺរបស់ឯងម្លេះអាមេរិកមិនមែនប្រកាសសង្គ្រាមពាណិជ្ជកម្មជាមួយចិនទេឆ្លោយខ្លីប៉ុណ្ណឹងឲ្យវាយល់ទៅបានហើយហើយថ្ងៃនេះយើងបានឮព័ត៌មានថាប្រទេសចិនក្រោយពេលផ្ទុះវីរុសកូវីដ-19នេះធ្វើឲ្យប្រទេសចិនបង្ខំចិត្តថយមួយជំហានយ៉ាងធំជាមួយនឹងសង្គ្រាមពាណិជ្ជកម្មចិនអាមេរិកគឺចិនសុខចិត្តដកថយដោយយល់ព្រមអនុគ្រោះពន្ធ 50% លើចំណាត់ការចាស់របស់ខ្លួនឃើញទេអាហ្នឹងគឺសបញ្ជាក់ឲ្យឃើញថាម៉េចគឺចិនខ្លាំងណាស់បើមិនខ្លាំងមិនមែនអាមេរិកភ័យលេចអាចទេមែនដែរទេចំនួនបឹងកសែងថាមានអូនៅសូវៀតនៅអ៊ីរ៉ង់ទៀតហើយបាទអរគុណណាស់បាទតែឥឡូវយើងសុំទាញទៅពីរឿងហ្នឹងមួយសិនបាទណាឥឡូវសុំស្ដាប់នៅព័ត៌មានមួយទៀតដូចតទៅវាមកពីគប់ជ្រុងតែក្នុងន័យតែមួយតែខ្ញុំចង់ឲ្យផ្ដុំព័ត៌មានឲ្យច្រើនវសុបរាំងក៏គេបានលើកបញ្ហានេះដែរសូមស្ដាប់ដូចតទៅនេះប្រធានាធិបតីចិនបានគូបញ្ជាក់ប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាចាប់ពីពេលនេះតទៅទំនាក់ទំនងរវាងចិននិងកម្ពុជាគឺស្ថិតនៅក្នុងសក្តានុពលថ្មីការគូបញ្ជាក់នេះធ្វើឡើងនៅក្នុងជំនួបរវាងអ្នកទាំងពីរកាលពីល្ងាចថ្ងៃពុធម្សិលមិញក្នុងទីក្រុងប៉េកាំងប្រទេសចិនបន្ថែមពីលើនេះលោកនាយករដ្ឋមន្ត្រីចិនក៏បានចាត់ទុកកម្ពុជានិងលោកហ៊ុនសែនថាជាមិត្តដៃថែបរបស់ចិនថែមទៀតផងលំអិតបន្ថែមដោយវ៉ាន់សុគន្ធាគឺនៅចំពោះមុខលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែននៅក្នុងទីក្រុងប៉េកាំងលោកប្រធាននាយកប្រជាជនស៊ីជីនពីងបានអះអាងថាចាប់ពីឆ្នាំកន្លងទៅនេះទំនាក់ទំនងរវាងកម្ពុជានិងចិនចាប់ផ្ដើមក្នុងទំព័រសក្តានុពលថ្មីដោយបានអនុវត្តនៅនយោបាយជោគវាសនារួមគ្នាហើយអាចដាក់ទំនាក់ទំនងរវាងប្រទេសទាំងពីរនៅក្នុងកម្រិតថ្មីមួយទៀតចាប់ពីពេលនេះតទៅសម្ដីរបស់លោកស៊ីជីនពីងនេះត្រូវបានផ្សព្វផ្សាយបន្តនៅលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមពីលើការលើកឡើងចាស់ដូចនេះលោកប្រធានាធិបតីចិនក៏បានចាត់ទុកប្រទេសកម្ពុជាថាជាមិត្តដ៏ស្មោះត្រង់និងបានចាត់ទុកលោកហ៊ុនសែនថាជាមិត្តដៃថែបរបស់ចិនថែមទៀតគូបញ្ជាក់ឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនគឺជាមេដឹកនាំទី1ហើយដែលបានទៅទស្សនកិច្ចនៅក្នុងប្រទេសចិនចាប់តាំងពីប្រទេសនេះបានទទួលរងនឹងការវាយប្រហារដោយមេរោគថ្មីកូវីដ-19លោកនាយករដ្ឋមន្ត្រីបានអះអាងថាដំណើរទៅកាន់ចិននេះគឺលោកចង់បង្ហាញនូវសាមគ្គីភាពជាមួយរដ្ឋាភិបាលចិនក៏ដូចជាប្រជាពលរដ្ឋចិននៅក្នុងគ្រាដ៏លំបាកនេះហើយក៏ដើម្បីពង្រឹងនូវស្មារតីនិងជំនឿចិត្តសម្រាប់ប្រជាពលរដ្ឋនិងនិស្សិតកម្ពុជាដែលរស់នៅនិងសិក្សានៅប្រទេសចិនឲ្យបន្តស្នាក់នៅប្រទេសចិនទៀតតស៊ូជាមួយប្រជាពលរដ្ឋចិនមួយវិញទៀតក៏ជាការបញ្ជូនសារទៅកាន់ប្រជាពលរដ្ឋកម្ពុជាកុំឲ្យភ័យខ្លាចនឹងមេរោគថ្មីនេះខ្លាំងពេកចំណែកលោកប្រធាននាយករដ្ឋមន្ត្រីចិនវិញបានចាត់ទុកដំណើរទៅកាន់ចិនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះថាជាការបង្ហាញនៃការគាំទ្រដ៏ខ្លាំងចំពោះប្រទេសចិនសម្រាប់លោកស៊ីជីនពីងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីកម្ពុជានេះគឺជាការផ្តល់នូវទំនុកចិត្តខ្ពស់ចំពោះប្រទេសចិនជាមួយគ្នានេះប្រមុខដឹកនាំចិនក៏បានគូសបញ្ជាក់ថារដ្ឋាភិបាលចិននឹងយកចិត្តទុកដាក់លើពលរដ្ឋនិងនិស្សិតកម្ពុជាដែលកំពុងរស់នៅនិងសិក្សានៅប្រទេសចិនដោយប្រជាពលរដ្ឋនិងកូនចៅរបស់ប្រជាពលរដ្ឋចិនផងដែរ
សូមជម្រាបជូនថានៅក្នុងក្រុងវូហាននៃខេត្តហួប៉ៃរបស់ចិនដែលផ្ទុះនៅមេរោគកូវីដ-ថ្មីមាននិស្សិតខ្មែរស្នាក់នៅនិងសិក្សាចំនួន89នាក់ដែលសិក្សានៅសាកលវិទ្យាល័យចំនួន7ផ្សេងៗគ្នាប៉ុន្តែនៅពេលនេះមានតែនិស្សិតខ្មែរចំនួន23នាក់ប៉ុណ្ណោះដែលកំពុងជាប់នៅក្រុងវូហានខណៈនិស្សិត66នាក់ផ្សេងទៀតបានមកលេងស្រុកកំណើតនៅកម្ពុជាដោយសារតែវិសមការរដូវរងានាដើមខែមករាឆ្នាំ2020នេះនិស្សិតខ្មែរទាំង23នាក់នេះត្រូវបានជោគជ័យទៅដាក់យ៉ាងខ្លាំងពីសំណាក់អាជ្ញាធរចិននៅកម្ពុជាហើយរដ្ឋាភិបាលកម្ពុជាក៏បានផ្តល់ប្រាក់ឧបត្ថម្ភដល់ពួកគេដោយម្នាក់ៗចំនួន500ដុល្លារអាមេរិកផងដែរដើម្បីផ្គត់ផ្គង់ការរស់នៅប្រចាំថ្ងៃរបស់ពួកគេអរគុណប្រិយមិត្តដែលបានជួយแชร์បានឡើង2021តាមការពិតផេករបស់អង្គពុកប្រាជ្ញរបស់យើងនេះគឺជាផេកខ្មែរម្ចាស់ស្រុកបាទតូចកប៉ិលិបាទទូចមួយបាទពួកយើងផេកចាស់របស់យើងត្រូវរលីលត់អស់ទៅហើយបាទដោយសារតែពួកអាចចងរៃនៅក្រៅប្រទេសហ្នឹងវាចូលមកលុកលុយប្លន់យកបាត់ទៅតែឥឡូវនេះផេកនេះពិតមែនតែតូចកប៉ិលិអញ្ចឹងមែនក៏ប៉ុន្តែយ៉ាងណាក៏នៅតែបានខេអង្គគេដែរតែសំឡាងហើយដែលយើងមានវត្ថុបាយយន់ដែលមានប្រជាពលរដ្ឋខ្មែររាប់លានអ្នកតែងអង្គុយស្ដាប់អង្គប្រុកប្រាជ្ញរបស់យើងជាប្រចាំអង្គប្រុកប្រាជ្ញមិនព្យាយាមលើករឿងកំប៉ិចកំប៉ុកមកធ្វើជាចំណីអារម្មណ៍របស់បងប្អូនទេបាទនេះគឺសុទ្ធតែជាព័ត៌មានសំខាន់ដែលអង្គប្រុកប្រាជ្ញរបស់យើងប្រឹងប្រែងសម្រាំងណាបាទយកមកដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានជ្រាបអំពីរឿងពិតរបស់កម្ពុជាតើវាយ៉ាងណាដើម្បីជៀសវាងកុំឲ្យបងប្អូនអាស្រ័យព័ត៌មានពីអាស៊ីសេរីឬក៏ពីប្រភពព័ត៌មានផ្សេងៗដែលផលិតឡើងដោយពួកអាចង្រៃខាងប្រឆាំងវាចេះតែបំពុលបងប្អូនបាទអង្គប្រុកប្រាជ្ញនៅតែរក្សាជំហរនិយាយរឿងពិតផ្ដល់រឿងពិតដល់បងប្អូនអរគុណសន្តិភាពឥឡូវសូមបងប្អូនស្ដាប់ព័ត៌មានមួយទៀតពីប្រសុបរាំងដូចគ្នានេះនៅក្នុងជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកប្រធានាធិបតីស៊ីជីងពីងនៅថ្ងៃម្សិលមិញដែរលោកស៊ីជីងពីងបានអះអាងថាចិននឹងផ្ដល់ជំនួយសម្រាប់កម្ពុជានិងខេត្តព្រះសីហនុទៅតាមតម្រូវការនៃភាពចាំបាច់របស់កម្ពុជាក្នុងនោះលោកប្រធានាធិបតីចិនក៏បដិញ្ញាលើកទឹកចិត្តឲ្យអ្នកវិនិយោគចិនមកបណ្ដាក់ទុននៅកម្ពុជានិងនាំចូលផលិតផលពីកម្ពុជាចូលប្រទេសចិនការសន្យារបស់លោកស៊ីជីងពីងនេះគឺបន្ទាប់ពីលោកហ៊ុនសែនបានស្នើរដ្ឋាភិបាលចិនបន្តគាំទ្រដល់ការវិនិយោគនៅកម្ពុជាជាពិសេសគឺរោងចក្ររបស់ចិននៅកម្ពុជាឲ្យបន្តដំណើរការដោយកម្ពុជានិងកែលម្អបរិយាកាសនានាដើម្បីធានាដល់ដំណើរការរោងចក្រទាំងនេះសូមបញ្ជាក់ថាបន្ទាប់ពីបានទៅដល់ទីក្រុងប៉េកាំងនៅថ្ងៃម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូកម្ពុជាបានត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយកាលពីរំលងអាធ្រាត្រព្រឹកថ្ងៃទី6ខែកុម្ភៈនេះអូខេចំណុចត្រង់នេះដែរអង្គប្រុកប្រាជ្ញចង់បញ្ជាក់ជូនបងប្អូនជនរួមជាតិទាំងអស់គ្នាឲ្យបានជ្រាបថាលើវិស័យវិញ្ញាណភ័ណ្ឌនេះចិនដាច់ខាតបងប្អូនចាំមើលលើសដើមពីព្រោះវាត្រូវប្រឈមមុខជាមួយនឹង EBA ក្នុងសប្តាហ៍ក្រោយថ្ងៃ12ហ្នឹងខាងមុខនេះមករាកុម្ភៈបាទខែកុម្ភៈខាងមុខនេះខែហ្នឹងលទ្ធផលនៃការផ្ដាច់ EBA ឬមិនផ្ដាច់ EBA ឬក៏ផ្ដាច់មួយភាគណានោះវានឹងបញ្ចេញមកហើយបាទដូច្នេះក្នុងនាមអង្គប្រុកប្រាជ្ញចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាជាពិសេសពលករកម្មករកម្មការនីនៅតាមបណ្ដារោងចក្រសុំមេត្តាកំព្រួយបារម្ភក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចនាយករដ្ឋមន្ត្រីនឹងក្រោយពីមានព្រឹត្តិការណ៍អាវីរុសកូវីដ-នេះផ្ទុះឡើងនៅប្រទេសចិនរួមគ្នាជាមួយនឹងវត្តមានដ៏ចៃដន្យឥតព្រៀងទុករបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងប៉េកាំងនេះថ្ងៃម្សិលមិញផងដែរ
វិស័យកាត់ដេររបស់យើងมันអាចដួលរលំបានឡើយទោះជាគ្មាន EBA ក៏ដោយស្ដាប់តន់ដែរទេសូមរីករាយទាំងអស់គ្នាចុះជឿតាសវណ្ណណាក្មួយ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 ត្រូវចងចាំថាបើបាត់ EBA នឹងទាំងស្រុងកម្ពុជាយ៉ាងច្រើនបន្ថែមប្រាក់ពន្ធទៅលើផលិតផលរបស់ខ្លួនដែលត្រូវនាំទៅលក់លើទីផ្សាររបស់អឺរ៉ុបត្រឹមតែ600លានដុល្លារទេមែនតែអត់អានេះអ្នកវាយតម្លៃទាំងអស់ហ្នឹងគេបានផ្សាយហើយគេថាខ្ទង់ប្រហាក់ប្រហែល600លានដុល្លារតួលេខគត់មូលគឺប៉ុណ្ណឹងក៏ប៉ុន្តែបងប្អូនត្រូវគិតថាបើនិយាយឲ្យល្អិតបន្តិចតាក់ទងទៅនឹង EBA នេះឥឡូវនេះគ្រាន់តែប្រទេសអង់គ្លេសមួយចក្រភពអង់គ្លេសមួយដែលជាបងធំរបស់អឺរ៉ុបដើរចេញពីអឺរ៉ុបប្រទេសអង់គ្លេសនៅតែអនុគ្រោះឲ្យកម្ពុជាដដែលគ្រាន់តែមួយជ្រុងមួយអាហ្នឹងណាមួយជ្រុងមួយទីផ្សារចក្រភពអង់គ្លេសមួយស្រូបប្រហែលជា 30% នៃសហគមន៍អឺរ៉ុបបាត់ទៅហើយនឹងមួយនៅមានទៀតទឹកប្រាក់ត្រឹម600លានដុល្លារបងប្អូនมันមានអីអស់ចាហេសម្រាប់យើងប្រជាពលរដ្ឋម្នាក់វាប្រកាសជាអស់ចាហើយមួយលានណាវាច្រើនហើយក៏ប៉ុន្តែសម្រាប់រដ្ឋខ្មែរមួយជាពិសេសសម្រាប់ប្រជាជនចិន1400លានអ្នកសាកបងប្អូនគិតពិចារណាលេងត្រង់ចំណុចមួយដូចតទៅខ្ញុំសុំបង្កើតនៅគណិតផ្ដួចផ្ដើមមួយក្រែងលោជីសៀវភិញប្រធានាធិបតីចិនស្ដាប់អង្គប្រប្រាក់យើងឮក្រែងលោស្ថានទូតចិនអាចយកគណិតរបស់តាសវណ្ណនេះយកទៅផ្ដួចផ្ដើមនៅប្រទេសចិនពីព្រោះតាសវណ្ណនេះចូលចិត្តណាស់អា1ដុល្លារហ្នឹងបើសិនជាប្រជាជនចិន1400លានអ្នកនាំគ្នាបើកយុទ្ធនាការផ្ដល់ជំនួយមកប្រជាជនខ្មែរក្នុងម្នាក់មួយឆ្នាំតែ1ដុល្លារតើកម្ពុជានឹងបានប្រាក់ជំនួយពីចិនប៉ុន្មានដែរឆ្លើយម្ដងទៀតបើសិនជាប្រធានាធិបតីប្រទេសចិនលោកក៏ស្រាប់តែបង្កើតកម្រិតមួយអំពាវនាវឲ្យប្រជាជនចិនដែលកំពុងតែចាប់អារម្មណ៍ជាមួយនឹងប្រទេសកម្ពុជាស្នើសុំប្រជាជនចិនបរិច្ចាគម្នាក់តែ1ដុល្លារក្នុងមួយឆ្នាំហើយប្រារព្ធយកថ្ងៃណាមួយនៃឆ្នាំណាឧបមាថាយកថ្ងៃណាថ្ងៃចូលឆ្នាំចិនណាតេអ៊ីឲ្យជនជាតិខ្មែរទៅចោះឧបមាតើបានដែរទេមានមួយនោះថាពូនិយាយចិនផងអាណាចេះហ៎ចេះថាហ្មង1ដុល្លារជួយប្រជាជនកម្ពុជាដើម្បីតបស្នងជាមួយនឹងសមានចិត្តរបស់ប្រជាជនកម្ពុជាដែលនៅតែឈរខាងចិនដែលពិភពលោកទាំងអស់គេខ្លាចចិនតែកម្ពុជាមិនខ្លាចចិនមិនបាត់ជើងហោះហើរមិនធ្វើស្អីក៏មិនទេរហូតដល់នាយករដ្ឋមន្ត្រីហ៊ុនសែនលោកហោះទៅជួបទៅលើកទឹកចិត្តទៅជួយចែករំលែកសពបែបសពយ៉ាងជាមួយប្រធានទៅប្រទេសចិនបើសិនជាអញ្ចឹងបងប្អូន1ដុល្លារខ្ញុំជឿថាប្រជាជនចិនមួយឆ្នាំបងប្អូនណា1ដុល្លារសម្រាប់ប្រជាជនចិនតិចពេកហើយមែនឬមួយក៏មិនមែនអញ្ចឹងឯងសួរថាស្អីគេអ่ะពួកអាដែងឆ្កែប្រឆាំងនៅក្រៅស្រុកដែរឯងមកស្រែកបង្អាប់ចិនហើយមកស្រែកបង្អាប់ប្រជាពលរដ្ឋខ្មែរហើយសាក់លបងទីម៉ាស៊ីនកត់លេខហើយយកមកគុណបន្តិចមើលមើល
hỏi xa là bọn thua ca priếp thiếp rồi viên ca bắt bóng thằng sông rồi bọn EBA để trâm tay bỏ mùi rồi liền. Hãy chùm nuôi mà vinh, nơi tức bạc chùm nuôi, ách xâm nông. Rồi bọn phải chia chùm chân trâm mà nẹ mùi đồ lạc. Khóc lẽ bạn. Cứ nhận, chẳng hai bàn chia mà xâm mình. Ông phúc rai là bọn dương bàn lước làng thà. Cả bắt bóng EBA mình ai priếp xe màu cho mỗi cả bắt bóng và thế chân bàn tỏi. Nè, dương phút phát âm cũng đứt đi. Bắt bóng EBA, ắt mê ở cha đi. Ất mê nửa ấy tờ chủ cho bó lấy. Chân chui dương mà nẹ tà mặt đà la. Mà bọn buôn rơi liên nẹ. Chui gió khám mê. Bọn mỗi đọc liên xí phôi đi ta hù cho ôn. Anh nâng dây ta mà nẹ bà ta là tê. Cho bà sân chia kê tê yê chỗ lúc đây. Lô ta lốt phèm ta là bà ma nói. Chui côn tịch mở. Mà chân ấm á. Khi ông mình chưa ta phải chia chôn chân. Tê yê ơi sọc khám ai. Mà nẹ phèm ta là xí phôi. Vậy liền thì cho á. Tại vậy liền nó vậy bật á. Lô ta bác bà thiên nên ta bật đây chân. Bằng giúp ta nha ca nâng mến. Chê vô ông pro mặc mà đang tiên lẩu. Hình xói á. Mà ta sẽ vắn cho xin bà bà hốc phóng. Mến đại tì. Trâm trai hai lục rút chùm ràn. Miên tàng pi vì là o. Khi ông dô ta. Tại bơ ách cài nó kéo dọc nó, viết tờ ốc, viết tờ đốc, viết tờ đăn. EBA nó, dương mình chẳng bắt EBA pin cá. Nẹ na khlát đây này, dây thà, Campuchia chẳng bắt EBA. À tê, dương mình đã ơn miên trình châm chết, rưu đuôi bắt âm cầm nất, tớ bỏng plan EBA ớt, ớt sóc. À lời bọn bọn xạ trời mà. Để dây đời ca bất á. Anh ăn dây bất ẩn chạy bành. Ta. Bóng ôn. Ai cầm nót bát đại tê thà. Miên ta à cái bà chàng xây kê đúc. Nơi dọc phải ăn thế. Đại việt đất đất đây bà bôn vía. Tớ xâm bé. Ông vò xông ai ở rốc. Cắt đách bà bôn EBA bì Campuchia. Mên rồi mùi còn mên. Cứ viên đó ngay. Ôi ta miên cách bà chôm rương ở rốc. À xây kê nâng đắc đầy bà bôn viên. Tao ơi. Tao ta trọc. Tôi tiên tầng cười lưu lại tư. Ất à nai hai gặp phải tao đây. Hồi viên sợ kết là lược đầy. Sợ bẹp bị lưu vào. Cứ đây mà à phê. Mên rưu mên. Đại khơi xâm đách. Nhiều ra một giây hôn xe. Lục thay anh ca. Tha. Ông vò y bê ê. Phát đạch vậy. Ất hỏng. Ất thế. Lúc miên tệ prang bình dô hai phần. Thả lúc tớ kết á. Lúc mình ai đắc EBA về Campuchia tăng miên hai phần chẳng thế. Lúc ai mình ai đắc vì nây. Mà phải chỉ chôn Campuchia. Đại con ta chưa xâm đây bố ạ chai. Bà chăng nó kéo dọc một chăng cao thế. Anh đang dương là dây ở bên miên ca bất phần. Hay bà bố anh dây mình ca bất á. Anh đẹp bảnh. Anh còn dây bà năng. Mẹ rừng mẹ. Anh đang chẳng hạn lắm mình dây hưởng EBA và tàu trẻ. Ok. Chị giờ rừng dọc chân ná, tụt lệ ná, ná, tẹt bánh nhà ná, nó chứ có gì. Ok. Chẳng muốn kháng đám đi, chẳng bán chùm riêng bóng phá ôn hai thả, bên đi xong kriêm. Xong kriêm á, là những cái cả bất mùi tiên là hắn, có chỉ rừng bất đấy. Xong kriêm bên đây chụp cam ở viên àm rích hai nằng chân. Cứ cầm bông tay. Em rích ở lời đi cứ cầm bông tay miên priếp bật tạch hỏi. Cái đó phê miên tu virus corona đi. Nơi thì trong Vũ Hàn. Dương bàn khơi thà phía kỳ càng chân. Tôn đại. Tôn đại hỏi. Nè dương. Dương dây ca bật chẳng. Bất mên tại dương. Cho lưu chùm hô chân Campuchia. Chỉ mất đạch thầy. Có phần tài, ở vấy đây chỉ viết vì bó ta đo chẳng nói mùi. Cả bật
dương có thể tận lực ai bằng bọn đặc rương ấy rương ấy bàn ta sẽ bàn ai hiền dây thật chân bàn thoi môi chùm hiền dương miên bò đà miên chạy sạch đầy nụ cử xong sạch đôi to tời nè tôi dành chân chỉ tìm mẹ trầy đang bây lờ công bố tùm nẹ tùm nông bình chắc cám rô viên mà hai dạy sẽ tự cây tăng phí chân bàn xâm rạch hai tháng nâng cắt bàn thoi bồn bẹ cân đá tờ lơ tùm nâng nì nì ở bò xã hạ đoàn ảm rách đà miên đầm lai bồn mến chân sạp bàn bòn liên đô chân ban xâm rạch rùi hai tháng nâng cả bàn thoi bốn bẹ cần đá lơ tùm nâng nì nì rồi bọn xa hà rọt Amrích đai miên đồng lấy bảo mạng chia chân xâm rạm bọn liên đời là xa hà rọt Amrích nơi xa bà đá khói đồng bây lơ công phút tâm nẹ tùm nô bà nè chứ cám rô viên mà hai dạ sư tư kết đèo bì nì bì chôn tạm cả đọa sông ca trên sai bì xa bộ đồng miên CNBC nì rì xìl thay bà hoa tì bà môi khai công phép chân nằm bì bọn bà phê cơ xu hê rai vật hộ chân nì thay bà hoa bàn bà kà thá át ra bôn lơ tùm nênh môi chùm nuôn rò bà Amrích nâng trời cặp bàn thoi bẹ cân đá bì át ra đọc phía rồi cho mọc nơi trâm tay pram phía rối nâng môi chùm nuôn tiết cứ pram phía rối mọc nơi trâm tay bì cân đọc xây nhà pram phía rối chỉ đám hai cô ca ní nâng trời chập đám ăn quát nơi rì xíl thay tì đà buôn khai công phép chân nằm bì bọn bà phê bần tay bần miên cạp bình trẻ thái chì bê bê liếc nơi xa hà rọt Amrích rưu con nơi prate chân ưu lời tùm nâng nì nì rộng bà Amrích đài miên tùm hôm chì tật bạc chùm nuôn chất xa bạm bọn liên đời là xa hà rọt Amrích trời ban chân xâm rách đầm lão bốn ca bì thay tìm mùi khai kênh nhạc chân nằm bì bọn đọc đám bốn công lông bê đài Amrích nâng chân công bông tay bà rượt khí nơi khốn nông sông krim bà đề chì cảm dùng tư tâm sức đầy thay ca rộng bà cửa xu hề ranh vật thổ chân ca bần thoi ả tra bồn ní cư đâm bây chùi chùm rôn ca có sang tầm nẹ tầm nông lỡ nâng khốn nông vi say bà đề chì cảm cơ đôi chìa sư tật kích rô viên chân nâng xa hà rọt Amrích cụ bà chìa phong đại thá cầm lông ca thơ sân krim bà đề chì cảm rô viên chân nâng Amrích bàn đầm lăng bồn đạc ní tờ lơ tùm nâng đề miên đầm lấy rộp sập bọn liên đời là xa hà rọt Amrích bàn tay ca bị khai mạc ra cầm lông tình ý bà tê tiền phí tơm tay xâm rạch bàn kích bồn priên bà đề chì cảm đầm nạc cao tì muối đầm bây bình thu bình thoi phiệp tàn tân khá khá anh nâng về chẳng ạ bà bồn tôi dành chân chỉ tìm mẹ trầy đầm bây lơ cầm bố tùm nẹ tùm nâu bà đề mẹ cần màu đá đá mình yên bà khơi nè ní chia bố đầm yên bất đại ông phục rai tùm bà dương con tài chân chai dùm lết ai bong bà ôn bàn triệp ẩm bí sạ than là phiếp robot sang kìm bên đây chụp cam rồi viên chân đang ầm rít vì ở lớn đi bị đói làm nạ cả ai kì tại dương sang khâm thà giờ tì xả lồ mờ tì ra dương sang khâm thà cào ai pê chứ bị bắt virus corona đi ban tờ chân đang bị phục lộ cúp crong ban là o hỏi pin nút bằng bọn chưa nhau mà chân đang cào làm sao chỉ thay mày lo lơ lơ đảo xôm rụm bưng túc à vậy để ta sẽ bán lược làng đi mình khó tìm và chia chết chân khăn và chia chết chân chia nên mất tờ rút này chân chết sẽ bay lương rồi bỏ dường trong hiên thì dây phía xa này chia mà hai bà tê không nông đồng bọn à gì chia mà hai bà chia chết đây là đồng nang ở chân chết sẽ bay lương trời tại cọc làng cốc kia tốt tốt nâng và chẳng chứa môi nâng ẩm bộ chân chết sẽ bày sọ để rốt sát tập bọt mà hỏi kê tay mưa nghi bộ sẽ bày lương rồi bỏ dương đi ai chám hả bọn bộ đấy trời chọn chạm miên tay và tê chân và tốt màu chụp bồn và tốt màu tiết màu cổ rầy tiền kháng chương tiền kháng tập bồn tiền ổn luôn nô ai chiên nó mất rút ai đó là bao và chia chiết bay lương bằng ôn rồng khan bằng ôn cầm bánh ta mà tích ma thá bay lương chân đo một kỳ nô hai cứ chia bằng lá nông crop này rồi bao bỏ bộ sáu bảy sò như vậy đi mình men ta sáu bán trăng trăng sầm đen hai trăng khô sna ai bằng ôn miên ca sầm ấp bụi sạt lời tài bộ kê tê đại chiến nè bằng ca lần nơi ca sắp bơm bụi xa sắp bay lương rồi bỏ dừng em lời đi nè na đã biến po sầm bò là bà hai chỉ môi nâng ẩm bồ chôn triệt trần trở bàn bộ sắp bay lương kia ăn dây rô tê ní cứ chỉ rương bất
นี่คือจะการชื่อจับมวยแต่บอกพวกยืมต่อคืนได้แต่ร่วมคืนชื่อจับจะมวยต้องไปเชียร์จันพี่พวกสบายเรื่องโดยยืมได้ขนมพี่พบโลกนี้มีสบายสอกี่อวดอ้างถ้ากี่นั่งดักมุกกี่อวดอ้างถ้าอ่ำโบสบายสอบอกกี่น้อยตื่นเชื่อมันดุได้ฉลาดเว้ยคลายทะโนปุ่งปู่อุดมอุดมเชียงปะปุ่งสบายจังไรรวมเมียนสบายเลืองทนยืงนี้รวมเมียนสบายขมเอานั่งรวมเมียนปุ่งสบายกระหองดูเช่นไงวิ่งกู้เชี่ยวกาในประเทศจีนสบายเลืองแต่ก็กูก็ไปรวมขึ้นหลังรวมขึ้นหลังสามกี่ขึ้นหลังนี่กู้เชี่ยวบอลหรือบอลอัมโปรปลายยืงส่งตะปนังแล้วยืงส่งเนื้อเมียนป้อนเนื้อเมียนจีจันทีได้แจ้งต้มแต่นั่งไปอย่างฮะกัมพูชาจันนี่แล้วสมสระมุ่ยเดียดนี่ลุงนิจวรรณมนตรีฮุนไซน์นั่งปนรถกัมพูชีจีมัดดอสมอตรองระบบจันวัตมีนระบบลุงนิจวรรณมนตรีฮุนไซน์นั่งก้นประชบองกือลุงฮุนมาเนตพร้อมเตียงแกเนปรติภูในเลือดตึกใดจันจำเป็นจันจูการลบบะโปรตายจุ่มงื้อเพลย์ดองหาวบงกอดอยเมโรโคโรนาบันคล้ายตัวจีดมนาเตียสนักดอมมินอัธนัยยังเชื่อเชื่อบ่มพอดสำหรับลูกประเทศในทวีปใดซีจินปิงในทั้งไงตีพรำคายกลมแพะชนำปีปอนหมอบไผ่ลูกในยุโรปมันไตรฮุนไซน์บันดักน้อมเกเนตประติภูทเวดมนาบ่มปิงเตสนาเกจเตกันตีกรงเปกังประเทศจันดมนาเตสนาเกจอรบลูกยุโรปมันไตรฮุนไซน์นังเกเนตประติภูบันคลายเตจีดมนาเตสนาเกจระบบเมดักน้องโปรเตสจิมต์ดอมบูมบอมพอดสำหรับฉันกลายเป็นโปรเตสมหาอมนัตเซตเกตมวยนี้รองการวีประหาอย่างทุ่งทุ่งโง่ดอยจุ่มงื้อเพลย์ดังหามบงกอดอยเมรุโคโรนาจับตังปีโปรเตสฉันรองครูดอยจุ่มงื้อนี้กลมท่าไล่เมียนดอมนาเตสนาเกตในเมดักน้องโปรเตสจิมต์โปรเตสจิจราอันบันปลาเอริยาบอดคลาจรออาจมพูจุ่มงื้อนี้หายบันบัดเชิงหอหาเตกันโปรเตสฉันกายวิการนี้เตรียมบ้านเกจจัดตกเจกาเรืออางมุยจมปูชนหนึ่งตกอ้อยชนรู้เนื้อไอเก่าขณะได้ประชิดจิตดมบ้านอาซีมุยนี้เตรียมกาคาคอมเปียเจจามบัดหนุ่มเมดังนอมกมปูลระบบชนแตงโลกประเทศในทวีปใดซีจันปิงหนึ่งโลกในยุโรปมันตรีลิขเชียงบ้านตัวตัวสวากุ้มจมปูดมนาเตสนาเกจระบบโลกในยุโรปมันตรีฮอนเซนนั่งกันเนี่ยปฏิภูประกอบด้วยเพียรเพียบอย่างเจริญเจริญจิตติบ่มพอดขนงจุ่มนู้ประกอบด้วยเพียบเกาะกระไดนั่งสนัดสนาลเปรียบโดยบองปโอนรุ่มสักรุ่มตุกนั่งคณีลูกประทีนิทปไดซีจันปิงบานโปลปีออกุลมันไล่ปีหมดจุ่มปูแพะกระไดเพียบดอกเจริญเจริญระบบลงในยุโรปมันตรีฮอนไซน์นั่งประจีจุนกัมพูชีจุ่มปูรอทาพิบาลนั่งประจีจุนจันนี้บาตามกาบัญเจระบบลูกกากรมหุนรัฐมนตรีปฏิภูอมในยุโรปมนตรีดับบันตัวโจรมในขนมจุ่มนุ่มโลกประเทศในทวีปใดฉันบันทลายถ่าโลกปัจจัยออกคนอย่างเชื่อเชื่อจมพูตัดจัดอรบลุกในยุโรปมนตรีดับบันมองหันในการควบคุมดอกคลังจมพูประเทศฉันโลกบันจัดตกดมน้ำแต่สนักกัดอรบลุกในยุโรปมนตรีฮุนไซน์คือจิกาพัดดอลในตุ่มนุ่มฉันพัดดอลกำลังจัดดอกมหิมีจมพูประเทศฉันจีบิเซบานบังฮันปีกาคอนโทรหนึ่งชื่อตกจัดจมพัวโปรตีชันลูกโปรตีนในทุกใดบานเลือกล้างถ่าลูกในยุโรปมันตรีฮอนไซน์หนึ่งโปรตีชนกัมพูชีจิมมัดดอสมอตรองหนึ่งแพร่กระดิพีปัดประกอบจมพัวโปรตีชนหนึ่งโปรตีชันตอบสนองจมพัวตกจัดดอสมอสมานี้ลูกโปรตีนในทุกใดซีจันปิงบานประกาศว่ากุมดำนาเทศนักเกตระบบลูกในยุโรปมันตรีฮอนไซน์เตกันโปรตีชันกรุ๊ปเปลวิลีหายลูกหนึ่งชุบลูกในยุโรปมันตรีฮอนไซน์อ้อยบานยักยอบนำไปปงรึงกัจสหประเทศบัตแกรวิงประเทศแตงปีขนงจุ่มนุบนี้ลูกซีจินปิงบานประกาศเมื่อไทยโปลรอดหนึ่งในสัตว์กัมพูชีดาวกับปงรูนื้อนึ่งศึกษาขนงประเทศจันอ้อยดูจีโปลรอดดูจีกอนชายระบบจันดูชนอดายนึ่งจุ่มปูมุกลูกในยุโรปมันตรีฮอนไซน์ลูกซีจินปิงบานประกาศด้อยอัดออไลท์ช่วยดาวกัมพูชีกรุบกะละเทศะดำไปจุ่มรุ่งแก่อภิวัตอ้อยกันแต่ดิจุ่มรันโลกบาลประกาศพัดดอจุ่มนุ้ยตามดมรายการสำหรับกัมพูชีดาวจีมุดดอสมอสมานิไทม์เตียดผ่องบาด
ឥឡូវបងប្អូនឆ្លៀតក្នុងឱកាសនេះខ្ញុំបាទសូមតបជាមួយនឹងខមមិនរបស់ប្រិយមិត្តម្នាក់ប្រិយមិត្តនោះគាត់ដាក់ account គាត់ឈ្មោះហៅថាសានិងកង្កកង្កបន្តិចមកបានរ៉ាន់អញ្ចឹងយើងគួរគប្បីហៅថាលោកសរ៉ាន់លោកសរ៉ាន់នេះបានសរសេរថាអាកូនឯងស្គាល់ក្រឡាចិនច្បាស់ទេគាត់ហៅខ្ញុំហ្នឹងអាកូនឯងអញ្ចឹងលោកឯងហ្នឹងប្រហែលជាអាយុច្រើនជាងខ្ញុំគួរហៅថាអាលបងឯងហ្នឹងហើយគាត់សរសេរថាអាកូនឯងស្គាល់ក្រឡាចិនច្បាស់ទេឯងត្រូវចាំថាបើមិនស៊ីលើក្បាលគេទេកុំថាឡើយមួយកាក់ទោះជាមួយចំហៀងសែនក៏កុំសង្ឃឹមដែរក្នុងសំណេររបស់គាត់នេះមិនបានខ្វះក្បាយដូច្នោះឡើយតែយើងឃើញថាគាត់សរសេរខ្មែរសំបីតែជំហៀនក៏គាត់សរសេរខុសគាត់សរសេរថាជំហៀងជំហើយថែមទាំងបុកជើងមួយហើយហដាក់ត្រីសាប់ហើយដាក់ស្រានិងងោទៅទៀតជំហៀនណាអាលបងភ្លឺលបងឯងហ្នឹងណាឥឡូវនឹងឃើញបងប្អូនបងប្អូនអោសទៅលើបន្តិចទៅនឹងឃើញខមមិនរបស់គាត់ហើយឈ្មោះហៅថាសារ៉ាន់ហើយជួយ reply ទៅក្នុងនឹងផងដើម្បីខ្ញុំបានមើលឃើញអូខេឥឡូវសូមតបជាមួយនឹងគាត់បន្តិចលោកអើខ្ញុំមិនដឹងថាអាគាត់ឯងនេះនៅក្នុងស្រុកឬមួយក៏នៅឆ្ងាយពីប្រទេសកម្ពុជាទេសង្ឃឹមថាឯងនៅក្នុងស្រុកខ្មែរឥឡូវនេះឯងមើលបន្តិចទៅថាតើអ្វីដែលកំពុងលេចធ្លោនៅក្នុងមាតុភូមិកម្ពុជានេះរួមមានទាំងអាគារខ្ពស់អានឹងនិយាយរឿងសំណង់ទាំងហេដ្ឋារចនាសម្ព័ន្ធវារីអកិសនីធំខ្នាតយកយកស្ពានឆ្លងកាត់ទន្លេផ្លូវថ្នល់រាប់ពាន់គីឡូម៉ែត្រឯងឆ្លើយទៅម៉ែអាគាត់ឯងនឹងជួយមកហើយអាលុយអាមេរិកកាំងមែនទេឯងឆ្លើយមកលុយអាណាគេបងប្អូនជនរួមជាតិបើអាគាត់ឯងមានភ្នែកមានប្រស្រ័យក៏គួរគប្បីឯងចេះមើលតែបើសិនជាអាគាត់ឯងមិនមែននៅស្រុកខ្មែរទេអញ្ចឹងឯងគ្រាន់តែជាកង្កែបមួយក្បាលរស់នៅក្នុងពិភពងងឹតនៅឯបរទេសពីព្រោះឯងអត់ដឹងទៅស្រុកខ្មែររាល់ថ្ងៃហ្នឹងរៀបចំរើនដោយសារនារាផងហ្នឹងមែនវារីកចម្រើនដោយសារតែការខិតខំប្រឹងប្រែងរបស់ប្រជាពលរដ្ឋខ្មែរខ្លួនឯងផ្ទាល់ក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលក៏មិនពិតតែវាអត់អាចកាត់ផ្តាច់បានពីជំនួយសពបែបយ៉ាងរបស់ប្រទេសចិនបានឡើយមែនឬមួយក៏មិនមែនបើមែនខ្ញុំចង់ធ្វើការបោះឆ្នោតនៅក្នុងនីតិអង្គប្រុសប្រាយរបស់យើងនាវេលានេះតើបងប្អូនប្រមាណអ្នកដែលព្រមអូខេជាមួយនឹងការលើកឡើងរបស់អង្គពុកប្រាជ្ញយើងសុំកបិនហើយតើមានប្រមាណអ្នកដែលមិនព្រមអូខេដែលយល់ឃើញថាចិនអត់បានជួយអីមកខ្មែរចិននឹងមិនប្រលៀនសំបីតែមួយជ្រុងសែនទេពីព្រោះយើងបានលើកពីរឿងផែនការថាបើសិនជាចិនបើកយុទ្ធនាការ1ដុល្លារជួយស្ដារប្រទេសខ្មែរវាក៏ខមមិនមកអញ្ចឹងថាយើងនេះស្គាល់ចិនស្ទើរពេកហើយតើអញស្គាល់ចិនស្ទើរពេកឬមួយក៏ឯងស្គាល់ចិនស្ទើរពេកសង្ឃឹមតែអាយុច្រើនជាងអញចោះពីព្រោះឯងហៅអញអាក្អូនឥឡូវឯងផ្ទៀងផ្ទាត់មើលបើឯងជាមនុស្សប្រជាធិបតេយ្យឯងគួរគប្បីសម្លឹងមើលការខមមិន
តើមានអូខេប្រមាណអ្នកហើយពួកឯងប្រឆាំងទាំងឡាយនោះដែលមិនអូខេប្រមាណអ្នកឯងហក់មកលេងគ្នាជាមួយនឹងទំព័រ Facebook ប្រឡងសូមអធិស្ឋានប្រិយមិត្តខាងវិសុខដែលមិនអាចខមមិនកើតបានត្រឹមស្ដាប់បាទយ៉ាងច្រើនណាសូមបានស្នាមញញឹមអ្នកស្ដាប់វិសុខមកប្រិយមិត្តកុំប្រកងដៃឥឡូវនេះមានជាង 1,000 អ្នកកំពុងតែមើលអង្គពុកប្រាជ្ញរំខានគ្រាន់តែសរសេរពាក្យអូខេម្នាក់មកគ្រាប់មកដើម្បីប្រជែងជាមួយវាបន្តិចអាហ្នឹងបើឲ្យជ្រុលតបខមមិនអញតបចឹងយីអារបស់យោបាទសំណាងអាហ្នឹងឯងចេះយើងតបឃើញបាទយើងមើលឃើញបាទជាមើលឃើញតាន់ខមមិនវាបាទអូខេឥឡូវនេះខ្ញុំបាទក៏គិតថាវាក៏សំល្មមណាវាក៏សំល្មមនឹងអាចបិទបញ្ចប់ប្រធានបទកម្ពុជាចិនត្រឹមប៉ុណ្ណេះសិនត្រឹមប៉ុណ្ណេះសិនខ្ញុំប្រើពាក្យថាបិទសិនព្រោះថាបើសិនជាមានការវិវត្តយ៉ាងណាយ៉ាងណាស្អែកឬខាន់ស្អែកយើងមានព័ត៌មានអីទោះជាវិជ្ជមានក្តីទោះជាអវិជ្ជមានក្តីចាំយើងលើកយកមកពុកប្រាច់គ្នាលេងបន្តទៀតឥឡូវយើងសុំអនុញ្ញាតបើកនីតិឆ្លើយតបជាមួយបងប្អូនខ្មែរនៅអាមេរិកបន្តិចឥឡូវវាភ្ជាប់គ្នាជាមួយនឹងការតបខមមិនឥឡូវនេះតបដែរតបខមមិនដូចគ្នាតែតបខមមិនក្នុង Telegram សប្តាហ៍នេះគឺមានហ្គេមលេងច្រើនណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរលេងតាម Facebook លេងតាម Messenger លេងតាមអរិញនៃប្រព័ន្ធ Telegram ឬក៏តាមប្រព័ន្ធ WhatsApp លក្ខនឹងលក្ខនីតិនេះអង្គពុកប្រាជ្ញសំលើករឿងថ្មីមួយដែលវាកើតឡើងក្នុងថ្ងៃនឹងថ្មីថ្មីនឹងគឺចំនួនពាក្យសម្ដីរវាងខ្មែរសញ្ជាតិអាមេរិកដែលប្រឆាំងខ្ញុំហ៊ាននិយាយថាគាត់ប្រឆាំងតែគ្រាន់តែថាបងប្អូននឹងស្រាប់ហើយប្រឆាំងវាមានច្រើនវាមានប្រឆាំងជាលក្ខណៈអត់មានបកនៅអាមេរិកវាមានប្រឆាំងមានបកតែបកនោះក៏វាបែកបាក់ខ្ទេចខ្ទីអស់ទៅហើយមិនដឹងថាគាត់នៅខាងរាំងស៊ីឬមួយក៏នៅខាងកឹមសុខាយើងអត់ដឹងទេតែគ្រាន់តែដឹងថាគាត់បានសារភាពខ្លួនគាត់ហើយថាគាត់នេះកាលពីដើមមកគាត់ជាអតីតអ្នកគ្រប់គ្រងសង្គ្រោះជាតិក្រោយមកក្រោយពេលដែលរាំងស៊ីហើយនឹងកឹមសខានឹងបែកបាក់គ្នាទៅគាត់ក៏ងាកចូលមកខាងកឹមសខាគ្រាន់តែដឹងប៉ុណ្្នឹងទេបងប្អូនដែលលេង Telegram អាចនឹងសរសេរឈ្មោះរបស់អាមួយនឹងបាននឹងដឹងថាតើខ្ញុំលើករឿងអីហ៎ម្នាក់នោះគឺឈ្មោះអាទុំបើតើឈ្មោះពេញរបស់គាត់ប៉ុណ្ណឹងអត់មិនទេពីព្រោះគាត់បានប្រកាសខ្លួនគាត់ថាឈ្មោះអាទុំហើយបងប្អូនបានឮហើយអាទុំនេះវាធ្លាប់ដៀលប្រមាថមកលើសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាមនុស្សចាស់មានជំងឺសុខភាពមិនរឹងមាំផងហេតុអីក៏ខំតថេតថាទៅគ្រាបងប្អូនជនរួមជាតិដែលងើបចេញពីកំណោបាក់បែកកាលពីរលំអាគារនៅខេត្តកែបក្រុងកែបហ្នឹងអាទុំនឹងឯងឥឡូវនេះសុំស្ដាប់ខ្ញុំចាក់ឲ្យស្ដាប់មកចប់តមកទៅហើយចាំបងប្អូនពិចារណាទៅចោះចាំពិចារណាទៅចោះខ្ញុំសុំមិនបាច់មានយោបល់អីជាមួយនឹងវាទេ
ែខ្ញុំចង់ឲ្យបងប្អូនផ្ទៀងស្ដាប់ដោយយកចិត្តទុកដាក់ទាំងវិទ្យុទាំង Facebook ទាំង YouTube នេះគឺជាសង្គ្រាមពាក្យសម្ដីរវាងខ្មែរក្នុងស្រុកនិងខ្មែរក្រៅស្រុកអូខេយើបងប្អូនចង់ដឹងទេឥឡូវនេះគឺវាផ្លោងវាផ្លោងនៅក្នុងសង្គម Telegram វាផ្លោងដាក់គ្នាបាទហើយខ្ញុំនៅក្នុងនោះខ្ញុំអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់ទៅលូកមាត់លូកកជាមួយនឹងបងប្អូនទាំងក្នុងទាំងក្រៅស្រុកទេតែក្នុងនាមអង្គពុកប្រាជ្ញសូមត្រឹមយកមកចាក់ជូនបងប្អូនឲ្យបងប្អូនសន្តានហើយពិចារណាដូចតទៅនេះម្នាក់ពីរនាក់បាននិយាយថាខ្មែរស្ដាប់ដែលនៅខាងក្រៅស្រុកបានរត់ចោលជាតិហើយទៅប្រាប់ពួកម៉ាក់បងឯងវិញផងខ្មែរនៅក្រៅស្រុកគ្មានអ្នកណាមួយគ្មានអាណាមួយចោលជាតិទេកើតជាតិខ្មែរកើតជាតិទៅដល់ណាក៏ជាជាតិខ្មែរដែរកុំហាឡើគេរត់ចោលជាតិហើយសួរពួកម៉ាក់របស់ឯងផងមុនទៅពេលមានកំណើតមកដល់សប្តាហ៍ថ្ងៃនេះចេញមកពីចេញមកពីទីណាខ្មែរទាំងអស់នៅខាងក្រៅមិនមែនសុទ្ធតែខ្មែររត់ចោលជាតិដូចពួកម៉ាក់របស់ឯងនិយាយទេប្រាំទៅវាវិញផងហើយកុំឲ្យការគិតខ្លួនឯងហ្នឹងនៅខាងក្នុងស្រុកហ្នឹងជួយជាតិការពារជាតិខ្ញុំប្រាប់របស់ឯងមួយម៉ាត់បើអត់មានខ្មែរនៅក្រៅស្រុកក៏ធ្វើការអត់តង់កើតដែរសំដាយនាយកពឹងលើខ្មែរនៅខាងក្រៅស្រុកខ្លះសំដាយនាយកធ្វើការនៅខាងក្នុងខ្លួនឯងខ្លះបើវាមានចម្រើនដល់សប្តាហ៍នេះប្រាំទៅពូម៉ាល់បោះឯផងឈប់ឌៀមដាមទៅក្រែងតែខ្លួនឯងពូម៉ាល់បោះឯងទុំមានកំណើតតែជា10ឆ្នាំនេះទេឬក៏5 10ឆ្នាំនេះទេកុំតន់ផ្លិចកំណើតពេកដោះចេញពីអាចគោទេនៅក្នុងគំនិតរបស់តាតុងហ្នឹងគាត់ចង់និយាយថាអ្នករស់នៅស្រុកខ្មែរហ្នឹងគឺរស់នៅរសារតែពួកគាត់បានឧបត្ថម្ភមកទៅវិញតែតាមពិតខ្ញុំរស់នៅក្នុងប្រទេសកម្ពុជាជាមួយនៅបងប្អូនកូនចៅខ្ញុំទាំងអស់គ្នាដែលបានទទួលជំនួយពីខាងក្រុមអ្នកនៅក្រៅស្រុកឲ្យបានបរិយតិចខ្ញុំរស់នៅខ្លួនឯងតែពួកវាមោទនភាពពេកបានផ្ញើលុយបងប្អូន100 200ដុល្លារជាធ្វើរកគ្រាន់បើតែតាមពិតមិនមែនបានជំនួយពីក្នុងមកដើម្បីឲ្យខ្មែររស់ទុកឯហ្នឹងទេគឺខ្មែររស់ដោយខ្លួនឯងទេមិនមែនពឹងពាក់ទៅលើខំរស់ស៊ីធ្វើការខ្លួនឯងត្រាក់ត្រៃត្រៃត្រៃហត់ចង្អត់ទៅរស់ដោយសារពួកនេះស្រុកក្រៅនឹងរស់ដោយសារអីរនឹកវាអត់ឃើញតាំងពីចេះដឹងក្តីមកមិនដែលឮដឹងថាបងប្អូនស្រុកក្រៅឯណាគាត់ចេញលុយនាំគ្នាបរិច្ចាគជួយសង្គមដូចមិនដែលឮអាហ្នឹងគេទៅជួយយ៉ាងម៉េចខ្ញុំមិនដឹងទេណាផ្ញើមកបងប្អូនជារឿងផ្សេងបាទរឿងថាមកជួយកសាងនេះនោះអីដូចជាមិនសូវឮទេបាទកំរឮណាវាឮតែអ្នកដើរបាតកម្មអ្នកទៅប្តឹងគេឲ្យផ្ដាច់ជំនួយឲ្យលែងរើស៊ីជាមួយឲ្យដាក់ទណ្ឌកម្មអាហ្នឹងល្បីឲ្យលឺធ្លាប់ឮស្រុកខ្មែរគេរស់បានគ្រប់គ្នាគេអត់គេឃ្លានគេគ្មានអីស៊ីគេទ្រាំនៅគេរស់កើតតាំងពីមានតាំងពីក្ររហូតដល់មានគេមិនស្នេហាជាតិទេដល់ពួកលោកឯងរាល់គ្នានាំគ្នារត់ទៅនៅស្រុកគេណាស្រុកឯងនៅមិនកើតទេអាប្រទេសសុខសន្តិភាពមានបានហើយហ្នឹងក៏មិននៅដែរសុខចិត្តទៅចូលសញ្ជាតិរាល់លុយរាល់កាក់ទៅចូលសញ្ជាតិនៅស្រុកគេហើយអូតខ្លួនឯងស្នេហាជាតិស្នេហាជាតិអាមបយកស្អីធ្វើវណ្ណាឯពតទៅនៅវិចណែតវិចណែតឈ្នាននេះនឹងអ្នកនៅក្នុងស្រុកវាមានជាងវាយល់ទេ
ពួកវាមានស្អីស៊ីតែមកកាពះមកកាពះហ្នឹងតែខ្លាំងស៊ីមិនគ្រប់ផងអឺទៅដល់អាមេរិកហ្នឹងទៅដល់ប្រទេសគេហ្នឹងអាខ្លះហ្នឹងវាមិនចេះចេះរោស៊ីផងពួកវាវាយល់ស្អីពីប្រទេសជាតិវាធ្លាប់រស់នៅធំឡើងជំនាន់អាប៉ូតហើយសពខ្មែរលហេមលហានហ្នឹងវាគិតតែថាអូខ្មែរក្រខ្មែរលហេមលហានបើវាមិនបានគិតពីខ្មែរបច្ចុប្បន្នហ្នឹងយ៉ាងម៉េចវាអត់គិតនោះហើយមកហើយវាចេះខំស្រែកខំថាអញ្ចឹងទៅឯងកុំសើពេកអ្ហាណាខ្មែរឯងមកមើលមើលនឹងមកផ្ទះមកផ្ទះឥឡូវនៅជនបទក៏មានឡានជីដែរបើក៏មិនសូវខ្វល់ជាមួយអាពួកហ្នឹងពេកស្ដាប់អាពួកហ្នឹងគ្មានវាងការទេហើយគាត់ឈប់យកឃ្លីបអាពួកហ្នឹងយកមិនដាស់មកហេសត្វតែឈប់ឲ្យគេយកឃ្លីបមកដាក់ទៀតអឺបើខ្ញុំវិញមេខ្ញុំនៅស្រុកក្រៅបងប្អូននៅស្រុកក្រៅវិញដល់ទៅមកដល់ស្រុកខ្មែរមកខ្ចីលុយឯងវិញត្រឡប់ទៅវិញអានឹងស្អីបានដែរបានផ្ញើមកបាក់សេអឺមកដល់នេះសបាយហើយនិយាយហើយជិះឡានឯងកំតិចទៀតហើយទៅវិញខ្ចីលុយទៅទៀតហ្នឹងមកតែប្រកែស្អីហ្នឹងណាប្រជាជនខ្មែររស់នៅលើទឹកដីដល់កំសត់មួយនេះណាអូសិតដល់កំសត់ទៀតឆ្នាំ79មកតំអត់តំឃ្លានណាតស៊ូម្ដាយម្ខាងការពារម្ដាយម្ខាងកសាងណាមិនមែនដូចពួកនៅឯបរទេសរត់ចោលស្រុកទៅនៅឯបរទេសសូម្បីតែបងពុនមកកម្មសេនក៏មិនបានបងពុនជូនជាតិខ្មែរណាមានតែយកទៅជួយពួកអរិញណែប្រតិកិយាទេបើជួយប្រតិកិយាហ្នឹងគឺមានហើយចូលមកប្លែងខ្មែរប៉ុន្តែបើខ្មែរវិញនៅក្នុងស្រុកនេះវិញហ្នឹងហើយតមណាស់អំណត់ណាស់ហើយវាចោលប្រកាន់ថាដែរដែរយើងទឹកនឹងបានរស់បានល្អអឺ5ទៅ10ឆ្នាំ10 5 10ឆ្នាំនេះយើងទទួលស្គាល់យើងទទួលស្គាល់ចំណុចហ្នឹងដែរយើងចូលមកពីឆ្នាំ79ប្របាវេទនីយើងទទួលស្គាល់ណាយើងត្រាំលេបអារីរ៉ាអេពតសលៃត្រាំអាយចាយរែងឯងកតំអឺតតូលយករបបស្កលស2គីឡូពេញកាត់ពីគេទេយើងទទួលស្គាល់ក៏ប៉ុន្តែមោទនភាពយើងណាហើយបាទតែយើងទទួលយកបែបហ្នឹងហើយយើងមកទទួលបានជោគជ័យដូចរងថ្ងៃនេះណាស្រុកខ្មែរមានសន្តិភាពពួកឯងរងគ្នាណាប្រមាណភាគីដែលចង់ស្វែងរំលំរបបទីក្រុងភ្នំពេញកាលជំនាន់នោះយើងគិតទៅហើយរបបទីក្រុងភ្នំពេញហ្នឹងបានពីណាណែជួយណាកុំបានថាភាពសូវៀតឯហ្នឹងពួកអឺរ៉ុបខាងលិចមួយចំនួននេះណាយីតែមកយើងលហាមហើយជួយចំណែកអើបងប្អូនយើងកើតយើងនេះចាំស៊ីឡាដោយសារយើងនេះណាអាយ៉ាយ៉ាគេឲ្យមកវាយកអស់ខ្លាយហើយមកយើងក៏យើងរស់ដោយសារញើសឈាមយើងយើងប្រឹងប្រែងខ្លួនយើងរស់ស៊ីមានបានណាយើងទទួលស្គាល់ថារបបយើងរបបមានតម្លៃណារបបបច្ចុប្បន្ននេះណាអ្នកនៅក្នុងស្រុកមានគេនិយាយខ្ពង់ខ្ពស់ណាការពារប្រទេសបានបើសិនជារត់ចោលស្រុកដោយពួកអស់នោះណាអើស្រុកខ្មែរមានណាគេចង់យកអាកើតចង់យកអាឡេចចង់យកយកបានដល់ផុយណាផុយយើងតែមែនទេបិសាមានយើងអស់គ្នានេះរស់នៅពី79មកនេះការពារប្រទេសនេះត្រាំអត់ត្រាំឃ្លានត្រាំប្រវាវេទនីណាខ្លាំងមែនចេះតែនិយាយមកភើភើតែអាតុមហ្នឹងចុយកើតទេអត់កើតទេបងអឺចំពោះរឿងអាតុមហ្នឹងឲ្យសួរវាថាអឺរដ្ឋាភិបាលឬរដ្ឋាភិបាលខ្មែរហ្នឹងដែលថាពឹងអ្នកក្រៅស្រុកហ្នឹងពឹងពីស្អីខ្លះឲ្យវាដកឧទាហរណ៍បានខ្លះមើលបាន3 2 3មកពឹងពីស្អីដែលពីដើមមកដែលខ្ញុំធ្លាប់
lọt khiêm nơi kia nơi khẻ người đấy bạc khiêm hốt chào sọc đấy hai khiêm lọt chụp sừng đấy tăng bị bị lục đi cất mua lục rừng và cất nơi sọc hẹn nè à lâu đấy vì chụp luôn đấy vì mẹ chụp luôn bị sừng đầy thế nè chụp luôn đấy cứ mẹ thầm ta khăm ai làm đấy chỉ môi nó khăm ai nơi không sọc ấy à lâu đấy vì khang nè sọc hẹn luôn cái cặp bò ta cầm cho môi năng à tôm nó đây ok bà năng cọt cho môi sọc cá vợ rất rần rần lục rần comment thành lục rần chẳng cho nó sẽ đáp cọp to nè thì tăng pi mà bò nói ba trăm phân á sốn đắt chụp bộ nơi cay khăm ai dương nơi khéo sọc năng nát đầy tay từ tua ọp o sốn đắt đầy nín nứng con tro ri ra tham bị ba năng sốn đắt tay tại phép tha sôm bong ôn khom chăm khluôn tới thưa ca nghe thưa mấy ỏi ban ru chăm côn cho mấy ỏi riên ban lọ tới pô mình bạch kia lôi khnia ấy mà chui sọc chui thế nưng đặng quân bong ôn nó bong ôn khom chui khluôn ấy hay không khô xá ở bàn rùa ở bàn cầu riêng bàn sôn lõ ở nâng bóng bốn đừng chú chia ra nâng quả là bàn nâng ý mình cứ thả nạy ọt miên bàn trong bàn ấy bị kháng khai nâng khẻ rồi thế hơi vây ở vây đôi chìm tùm nâng dây nâng thả đôi chìa luôn nâng miên con bẩm nát ấy khăn này hốt kẻ sọc tới sưu tế nâng họ ta kể sọc tới sưu tế chú ấy nâng ơn mít con bẩm nát khăn ấy nâng bố chết ấy đang nói chung bố vì họ khuyến kiếm khi nhóm nè hốt cho sọ đấy kiếm ôi đây là trong sách kiếm của hốt nè đại ứng nơi khăn sọc tố đại chìa khiêm chặt tốt tha chìa mình chặt sọc vậy cho nói miên cũng nất miên chỗ bao vậy cho nói miên tay anh ta nức khơi nẹt nức khăn ông sọc mùi cá nào khiêm nức khơi giúp bò môi thưa thả hay cua thường chạy hình chết khiêm thấy bàn chạy thả ô mẹn khiêm mẹ thưa đấy mẹn khiêm mẹ thật tuôn mình bởi mình ca lúc bãi khang khi khăn ông sọc tên được chứ này à giúp bò lõi nó cứ thở lập chánh đi to là khiêm nơi khăn ông nâng à nâng bàn những đăng thả mạch to là kia nẹt nức khăn ông nâng được chứ này hả khiêm tay ta thật tuôn sọ khang khăn ông sọc khiêm bình dây thả bì sầm lên bọt nó đã kiếm sang nhà thà khang khăn ông sọc mà sầm lên kiếm tập bẹ cả đá lên của nhóm ăn miên kiếm ăn bàn chui nâng chuột nơi rong tục sọc sờ bài ấy chuột được chứ này riêng trai vô chẳng ai phần nào kiếm có quan tro đi ra thà bị bao được kia rồi phần tái kiếm mình ao kết thà khluôn nâng miên côn bẩm nát côn mà đây chấm phu chít ăn miên sắp miên là ăn côn thì là thà là không thưa anh tì đại ban không thưa group tổng óc năng bay ở ban tì còn trâu mà còn trâu tập thể mà ta năng mình ăn ăn đầy thà khluôn miên côn bẩm nát ở vây chấm phu chít nó cứ ta dễ ở trăng đó ở đây ăn miên mà ăn ban thường sắp được chứ này mình miên ở hiện giấy được tôm ấy và mình là tôm với bình giấy nó bình giấy chắc mình tha với sầu với bẹ mướt tha say kì ra tha mà bận khăm ai khẻ sọc đúng bận rừng ai khác ai khác ở việc đỏ thì họ mà hỏi à tôm luôn ai nước ban ai khác chui ai khác đỉnh đỉnh thưa ai sọc ban sọc sọ bài của kia nữa và còn là xu viên chân hỏi phụ nhóm máu bị khóc kia bề nhóm châu tâm mơ nó bị khô mà bị khô chả ăn mà hỏi nhổ bỏ bạ cay lang vô một chết bà mà cay lang vô một chết của vì ở trong bề máu kia nó máu làm rít xây máu xúc mày xây máu à prang rít xây yên chẳng được cho bàn chia nơi đi phần tai đập lưới chúng cá hồn giấy bị khô bị trong khô bề đó để cho bàn chia là ập bàn giấy nơi hai mũi tiếp mỗi riêng ai nông ca như vậy kia mỗi ở tôm mới nó nhom khơi bong bong xiềng nai cọt xiềng nai cọt tha à tôm như tha ra tha bị bá mình toàn hiên cháo cầm sực hà ta có bọt chiết phong này ai hiên ấy cháo luôn ấy dạ bong này có tha nữa nhưng mà cháo đây chẳng tam bất bói cua tập đẹp viên chè cua tập bà bị tha ai tha
รัฐบาลมันเห็นมันมันตัวนเจ้ารัฐบาลเจ้ากรรมสขากบจิตได้เช่นให้บ้านจีรัฐบาลฟื้นสมนมเรื่องล้างตั้งตุลาการปัญหากว่ารัฐกบจิตหรือมันตัวนกบจิตในเรื่องตุลาการกัดสิกได้ที่ปัญต้รีรัฐบาลจิตดามเจ้าบ้างจิตดามเจ้าดามเหมือนดังในตุลาการนั่นคือรีรัฐบาลโดยที่นั่นไอ้ทารีรัฐบาลมันเจ้าไหมรัฐบาลมันเจ้าหนึ่งไงมันเจ้ายังไงบ้างก่อนนั้นปฏิได้ทวีดาวแต่ปีสุดท้ายคือตรึกตุลาการได้จิมินสถาบันได้กระทิงนึงกัดสิกได้ท่าบอดจิตหรือกบจิตนั่งมินจังนั่งแปะมินจังแมนทามต่อยืมไหนนั่นคือรีรัฐบาลผมก็บอกได้ยอดบางไอ้ที่วิจารณ์ยี่ที่ในตั้งสุดท้ายหายตุ้มนี่វាអត់សូវចេះមើលអសខ្មែរទេបាទពួកវាវាពួកខ្មែរក្រហមពួកអីរត់ទៅទេអាដេញអាមេរិកកាំងវាយកទៅចំនួនហ្នឹងវាអត់ចេះអសកាលណាទៅសេអសបងទៅសេជាអសពួកយើងសេជាអសឲ្យទៅវាវាអត់តន់ឆ្លើយភ្លាមទេវាធ្វើយូរនិយាយថាអូកុំសេអសអត់ផ្លិចយកវ៉ែនតាផ្លិចអីមកឲ្យណាវាចេះនិយាយទេយល់ថាតាំងពីវាអត់សូវចេះមើលវាទៅរកគេមើលសិនបាទទៅហើយបានវាឆ្លើយដូចនិយាយអាហ្នឹងវានិយាយបានអូអញ្ចឹងបានវាអត់សូវសេវាអត់ស្អីទេបាទវាអត់ស្អីចេះមើលវាត្រូវថាផ្លិចវ៉ែនតាវាថាព្រោះឡវល់ផ្លិចយកភ្នែកមកបាទគាត់ស្ដាប់លើផ្លិចយកភ្នែកហ្នឹងច្រើនដងហើយវាតរវាចាំរកគេមើលសិនគេមើលឲ្យបន្តិចសិនបានវាអាចឆ្លើយតបដូច្នេះចំណុចតាមួយគាត់សួរថាអីខ្លះជួយពឹងក្រៅស្រុកហ្នឹងជួយអីខ្លះជួយអីខ្លះសូមឲ្យវាទីឧទាហរណ៍បាទអរគុណបាទអរគុណបាទនេះគឺជាវគ្គខ្លះខ្លះណាបងប្អូនណាតាមការពិតហ្នឹងគឺវាបើឲ្យយកមកចាក់ចែកអំឡែកជូនបងប្អូននោះគឺវាច្រើនមហាសាលបាទច្រើនមហាសាលណាវានៅមានរឿងមួយទៀតរឿងនេះយើងមានសំឡេងបាទយើងមានសំឡេងសំឡេងរបស់លោកទុំដែលធ្វើឲ្យអង្គប្រុកប្រាចាំបាច់ត្រូវតែយកមកពិចារណាក្នុងនីតិអង្គប្រុកប្រាផងហើយក៏ចង់ដាក់ជូនទៅក្រសួងមានសមត្ថកិច្ចផងដែរតាក់ទងទៅអញ្ចែបងប្អូនលោកទុំនឹងគាត់បាននិយាយថាសង្គមខ្មែរនេះគឺមហាពុករលួយមន្ត្រីដែលធ្វើការក្រោមអវាទនិងក្រោមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីនេះគឺពុករលួយដោយសារតែលោកទុំនឹងខ្លួនគាត់នឹងគឺគាត់ហ៊ានអះអាងដោយខ្លួនគាត់ថារូបគាត់នេះបានផ្ញើប្រាក់ $2,500 ដុល្លារពីសហរដ្ឋអាមេរិកដើម្បីយកមកធ្វើអត្តសញ្ញាណប័ណ្ណហើយនឹងធ្វើប៉ាសពតខ្មែរគាត់ថាខ្លួនគាត់ហ្នឹងមិនបាច់ហោះពីអាមេរិកមកដល់ស្រុកខ្មែរផងក៏គាត់អាចធ្វើបានដែរបងប្អូនស្ដាប់តន់ដែរទេចំណុចនេះចំណុចត្រង់នេះអង្គប្រុកប្រាយរបស់យើងសូមឲ្យបងប្អូនស្ដាប់សិនហើយបន្តិចទៀតយើងនឹងលើកយកបញ្ហានេះយកមកសិក្សាទាំងអស់គ្នាសូមស្ដាប់សិនស្ដាប់សម្ដីដើមរបស់គាត់សិននេះស្រុកខ្មែរមានច្បាប់មានរដ្ឋធម្មនុញ្ញប្រមុខមកខ្ញុំមិនមែននិយាយនឹងចំអល់ទៅលើចំអល់ឡើងទៅលើប្រមុខរដ្ឋាភិបាលខ្ញុំនិយាយអាចអាចោយអាចកាឡាអាចកាចោបន្តកាឡានេះនៅខាងក្រៅប្រមុខរដ្ឋាភិបាលនេះអូខេបំបាំងភ្នែកប្រមុខរដ្ឋាភិបាលនេះអូខេខ្ញុំនិយាយប្រាប់លោកឲ្យត្រង់វាមិនអូខេអូខេតោះខ្ញុំហ៎សាក់ខ្ញុំនិយាយថាយើងខ្ញុំសាក់ខ្លួនឯងរួចហើយអូខេសាក់ខ្លួនឯង2500ទេល្មមអូខេខ្ញុំកាន់សញ្ជាតិខ្មែរឥឡូវនេះអូ my god ពីព្រោះហេតុអីខ្ញុំចង់សើចឹងហ៎ខ្ញុំចង់សាមើលមើលតើអ្នកធ្វើការនៅក្រៅប្រមុខរដ្ឋាភិបាលធ្វើការអីខ្លះអាយ៉ាឃើញហ៎អូខេហើយមកទៀតឆ្នាំ2011ខ្ញុំប្រាប់លោកថា2500ខ្ញុំគប់ទៅអូខេហើយគប់លុយ2500ខ្ញុំមិនបាច់ចេញខ្ញុំមិនបាច់ទៅពេលនេះផងខ្ញុំមាន passport ខ្មែររួចទៅហើយម៉ៃអើយ
អស់ចាណែនេះហើយជាចំណាយដែលខ្ញុំចង់និយាយប្រាប់របស់ឯថាស្រុកស្រុកខ្មែរអាអ្នកធ្វើការនៅប្រឆាំងប្រមុខរដ្ឋាភិបាលមិនមែនអាពួកអាក្រៅស្រុកប្រមាណពួកអាធ្វើការនៅខាងក្នុងហ្នឹងអូខេណាប្រមុខរដ្ឋាភិបាលអាចបានប្រាប់ពួកអស់ហ្នឹងឲ្យធ្វើចឹងទេអូអាក្រៅបញ្ជាគាត់ធ្វើឲ្យខូចឈ្មោះគាត់ហ្នឹងមិនមែនរូបប្រមុខរដ្ឋាភិបាលធ្វើខូចឈ្មោះខ្លួនឯងទេអាកូនចៅកពេចកពុកកដល់កកំពុងនៅខាងក្រោមអូខេហើយរបស់ឯងហេតុអីក៏នៅតែមិនភ្ញាក់ខ្លួនទៀតអូឲ្យមិនបើកភ្នែកមើលពួកអស់ហ្នឹងផងឲ្យពួកយើងភ្ញាក់ខ្លួនណាអូខេភ្ញាក់ព្រឹតអូខេភ្ញាក់ព្រឹតណាតុំអរគុណដែលឯងបានផ្ដល់ព័ត៌មានដល់ល្អនេះដល់អង្គពួកប្រាជ្ញយោងតាមសម្ដីរបស់អាតុំវាលើកឡើងអំបញ្ញមិញនេះអង្គព្រោកប្រាជ្ញស្នើសុំដល់ក្រសួងមហាផ្ទៃដែលគ្រប់គ្រងអគ្គនាយកដ្ឋានអន្តរប្រវេសន៍ឬមួយក៏ផ្នែកអត្តសញ្ញាណប័ណ្ណនិងប៉ាសពតសូមទានជ្រាបដូចតទៅសូមអស់លោកបើកការស្រាវជ្រាវរកមើលថាតើនៅក្នុងបញ្ជីអត្តសញ្ញាណប័ណ្ណមានឈ្មោះអាតុមនឹងដែរទេទី1ទី2ត្រួតពិនិត្យមើលក្នុងប៉ាសពតរបស់ខ្មែរយើងទាំងអស់តើមានឈ្មោះអាតុមនឹងដែរទេបើមានល្អហើយត្រូវបើកការស៊ើបអង្កេតមើលថាតើអ្នកណាអ្នកណាដែលថ្លើមធំហ៊ានធ្វើអត្តសញ្ញាណប័ណ្ណឲ្យអាតុមហ៊ានធ្វើប៉ាសពតឲ្យអាតុមដោយមិនបាច់មានម្ចាស់មកថតរូបនេះជាបញ្ហាអរគុណអាតុមក៏ប៉ុន្តែយើងកំពុងតែគិតថាវាទៅអត់រួចជាធម្មតាបងប្អូនជនរួមជាតិតោះអ្នកណានោះអ្នកណាដែរសូមបីតែសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបើលោកចង់ធ្វើក៏លោកត្រូវតែទៅថតដែរអត្តសញ្ញាណប័ណ្ណឬបើអញ្ចឹងនេះក៏មានមន្ត្រីរបស់គេទៅថតសម្ដេចនាយកផ្ទាល់ដើម្បីរក្សាទុកឯកសារហើយរឿងអីអាតុមនៅអាមេរិកវាអាចធ្វើអត្តសញ្ញាណប័ណ្ណបានរឿងអីអាតុមនៅអាមេរិកវាអាចមកធ្វើប៉ាសពតបានតើរឿងនេះពិតឬមួយក៏មិនពិតបើសិនជាមានបញ្ហានេះកើតឡើងទោះជាប៉ាសពតនោះមិនคล้ายคล้ายទោះជាអត្តសញ្ញាណប័ណ្ណខ្មែរដែលអាតុមនឹងកំពុងតែកាន់នៅសហរដ្ឋអាមេរិកពិតមិនคล้ายคล้ายយ៉ាងណាក៏ដោយជាយោបល់របស់អង្គពលប្រាជ្ញយើងយោងតាមប៉ាសពតនិងអត្តសញ្ញាណប័ណ្ណដែលកើតឡើងដោយអំពើខុសច្បាប់បែបនេះយើងស្នើសុំឲ្យលុបចោលវិញបានដែរទេតើសំណើរបស់អង្គប្រប្រាជ្ញយើងសមហេតុផលដែរឬទេបើឯកភាពគ្រាន់តែសុំខមមិនថាអូខេសមហេតុផលយើងសុំតែប៉ុណ្ណឹងតើយ៉ាងម៉េចដែរឯកភាពដែរទេគាត់និយាយចេញពីមាត់គាត់ចាយលុយតែ $2,500 ដុល្លារដោយមិនបាច់ហោះពីអាមេរិកបើទេក៏អាចធ្វើបានដែរដូច្នេះក៏គួរគប្បីអង្គភាពអាដាមអោមជន្ទៀងក៏ត្រូវតែយកសម្លេងរបស់អាតុមនេះបើការទូតពិនិត្យអង្គភាពនោះជាបន្តអាមិនបានអាចធ្វើចឹងបានបើចេះតែធ្វើចឹងបាននឹងងាប់បាត់ហើយស្រុកខ្មែរពួកអ៊ីរ៉ាក់អ៊ីរ៉ង់វាផ្ញើលុយមកមិនធ្វើឲ្យវាអស់ទៅហើយវាមិនកើតភេរវកភេរវកម្មហើយវាដើរទៅកាន់ប៉ាសពតខ្មែរពីពេញពិភពលោកមិនទីបោមែនឬមួយក៏មិនមែនមិនកើតទេដឹងអីឬមួយក៏លោកឯងចេះតែនិយាយប្រេះផ្ដាសឬមួយក៏លោកឯងចេះតែនិយាយដើម្បីក្រំតែជាការចោទប្រកាន់មកលើមន្ត្រីរបស់រាជរដ្ឋាភិបាលទេដឹងហើយណែប
្នឹងយើងនិយាយអំពីរឿងច្បាប់និងរឿងរបៀបរបបធ្វើការដែលធ្វើប៉ាសពតហើយវាហើមត់ឡើងវានិយាយអញ្ចឹងបងប្អូនចង់ស្ដាប់វាម្ដងទៀតទេស្ដាប់វាម្ដងទៀតណានេះម្ដងទៀតមានមិនមែនអត់ទេអារឿងអាចចូលសង្ឃាតអក្យណាចូលសង្ឃាតគេបានមិនមែនអត់ទេមានមានអ្នកខ្លះប៉ោឡែណាមែនទេការងារមកដល់ស៊ីលុយគេគេឲ្យស្រុកខ្មែរមានច្បាប់មានរដ្ឋធម្មនុញ្ញប្រមុខមកខ្ញុំមិនមែននិយាយណាចំអល់ទៅលើចំអល់ឡើងទៅលើប្រមុខរដ្ឋាភិបាលខ្ញុំនិយាយអាចអាចោអាចអាកឡាតអាចកចោកឡាតនេះនៅខាងក្រៅប្រមុខរដ្ឋាភិបាលនេះបំបាំងភ្នែកប្រមុខរដ្ឋាភិបាលនេះខ្ញុំនិយាយប្រាប់លោកឲ្យត្រង់រឿងអីអូខេអូខេខ្ញុំសឹកមុនខ្ញុំនិយាយថាយើងខ្ញុំសាសខ្លួនឯងរួចហើយអូខេ2500ទេលោកបង2500អូខេខ្ញុំកាន់សញ្ជាតិខ្មែរឥឡូវនេះណូធ្វើបានទាំងពីរពីព្រោះហេតុអីខ្ញុំចង់ធ្វើអញ្ចឹងឯងខ្ញុំចង់សាមើលមើលតើអាអ្នកធ្វើការនៅក្រៅប្រមុខរដ្ឋាភិបាលធ្វើការអីខ្លះអូខេឃើញទេអូខេឆ្នាំ2011ខ្ញុំប្រាប់លោកត្រង់2500ខ្ញុំគប់ទៅអូខេខ្ញុំមិនបាច់ចេញខ្ញុំមិនបាច់ទៅវិញនេះផងខ្ញុំមានផាសពតខ្មែររួចទៅហើយលើអត់អូខេប៉ណ្ណេះគប់គ្រាន់ដែរទេអើមានអីមុខអាតុមមានអីបាក់អាតុមនេះមុខអាតុមនេះបងប្អូនមើលទៅក្រែងលោកខាងអស់លោកមិនបានស្គាល់វាទេនេះមុខគាត់នេះនេះគាត់នេះហើយគឺជាម្ចាស់សំឡេងដែលគាត់អះអាងថាគាត់អាចធ្វើប៉ាសពតនិងអត្តសញ្ញាណប័ណ្ណខ្មែរក្នុងឆ្នាំ2011ដោយគ្រាន់តែគប់លុយពីសហរដ្ឋអាមេរិកក៏អាចទិញបែងក្បាលមន្ត្រីក្នុងជួររដ្ឋាភិបាលឲ្យធ្វើប៉ាសពតនិងអត្តសញ្ញាណប័ណ្ណខ្មែរដល់រូបគាត់នៅអាមេរិកបានដោយស្រួលហើយធ្វើម៉េចហ្នឹងទី1ខ្ញុំចង់ជំរាបថាបើរឿងនេះជារឿងពិតគឺអារបងទុំឯងហ្នឹងជាអ្នកនាំមេរោគពុករលួយចូលមកស្រុកខ្មែរមែនឬមួយក៏មែនក្នុងនាមឯងរស់នៅក្នុងប្រទេសប្រជាធិបតេយ្យក្នុងនាមដែលឯងរស់ឲ្យអួតអាងតាំងខ្លួនឯងថាជាអ្នកស្អាតស្អំស្អប់អំពើពុករលួយហេតុអីអែងរុញលុយយកមកទិញប៉ាសពតដោយខុសច្បាប់បែបនេះអញ្ចឹងបានសេចក្តីថាអាគាត់ឯងអាគាត់ឯងនេះគឺជាកំពូលកំពូលមនុស្សពុករលួយមែនឬមួយក៏មិនមែនថាដូចអង្គប្រាជ្ញយើងធ្លាប់និយាយអញ្ចឹងកំពូលអាពុករលួយគឺពួកអាឆ្កែប្រឆាំងនៅក្រៅស្រុកនឹងឯងដឹកនាំដោយអាចុញរាយម្នាក់នោះដែលវាធ្លាប់ធ្វើអារិញរដ្ឋមន្ត្រីក្រសួងរដ្ឋវត្ថុកន្លងមកបងប្អូនកុំឲ្យតែខ្ញុំចេះថាពួកអនេះគឺខួរក្បាលវាដុះផ្សិតតើដោយអង្គើពុករលួយដោយភាពពុករលួយចាស់ស្ដែងវានិយាយចឹងមែនដែរទេឆ្លើយមកបងប្អូនអានឹងវាគឺជាមេរោគធំបំផុតដែលវាបានបញ្ជូនពីអាមេរិកមកវានិយាយក្នុងមាត់វាតាមែនទេដូច្នោះតើអ្នកណាជាអ្នកពុករលួយពិតប្រាកដអូខេនេះខ្ញុំគ្រាន់តែចង់បើកមុខខ្លះណាជំរាបជូនហើយខ្ញុំសង្ឃឹមថាក្រសួងដែលពាក់ព័ន្ធសូមលើកម្ដងទៀតអង្គភាពដែលពាក់ព័ន្ធទៅនឹងរឿងការលើកឡើងរបស់បរិះឈ្មោះទុំសញ្ជាតិអាមេរិកាំងឥឡូវនេះគេធានាថាគេបានសញ្ជាតិខ្មែរហើយដែលគ្រាន់តែគេចាយលុយ2000ដុល្លារ2500ដុល្លារគប់គេប្រើពាក្យគប់បាទគប់វាបាទគប់មកគប់កណ្ដាលមុខខ្មែរ
គេអាចទិញបានសញ្ជាតិខ្មែរដោយស្វ័យប្រវត្តិរួមទាំងអត្តសញ្ញាណបានផងអូខេដូច្នេះរឿងនេះប៉ិតឬមួយក៏មិនប៉ិតយ៉ាងណាយើងនៅតែទទូចសូមឲ្យសមត្ថកិច្ចចូលរួមដៃគ្នាដើម្បីវែកញែករកយុត្តិធម៌ឲ្យសម័យអង្គភាពនឹងដល់ខ្លួនឯងទៅបើសិនជារកឃើញថាមានមន្ត្រីណាច្រាស់ច្រំលុយ1500ដុល្លាររបស់អាតុមនឹងអានឹងចាត់ការចោះខ្ញុំក៏អបអរសាទរដែរបើសិនជាគេមានសមត្ថភាពអាចធ្វើប៉ាសពតនឹងអាចធ្វើអត្តសញ្ញាណប័ណ្ណដោយមិនចាំបាច់ឲ្យអាតុមនឹងហោះពីស្រុកអាមេរិកមកអង្គុយថតផ្ទាល់នៅមុខកាមេរ៉ាអស់លោកបានអានឹងគឺអស់លោកមានបញ្ហាតែប៉ុណ្ណឹងថាអ្វីដែលអង្គប្រុកប្រៃរបស់យើងលើកថ្ងៃនេះគឺប៉ុណ្ណឹងនៅមានមួយឃ្លីបទៀតដែលយើងចាប់អារម្មណ៍នេះស្ដាប់ទៅបងប្អូនណានេះអេបងអាយចូលចិត្តនិយាយបែបមានអ្នកខ្លះនៅក្នុងនេះគេអត់គេអត់ចូលចិត្តអាកាមទេណាគេស្អប់អាកាមចាំងប់ហើយក៏មកតែនៅក្នុងកប៉ៅនៅក្នុងបែងនៅក្នុងកបោបដែលស្ពីររងថ្ងៃសារលុយដុល្លារហើយបងឯងនិយាយស្អីហ្នឹងច្បាប់នេះជាសម្ដីរបស់នាយនាយទុំនឹងទៀតហើយវាអត់មានតកតងនឹងច្បាប់ទលាប់អីទេនេះគ្រាន់តែជាការយល់ដឹងនិងចំណេះដឹងរបស់ខ្មែរអាមេរិកដែលអួតអាងថាវានឹងឧត្តមឧដងឧត្តមណាស់អាតុមនេះវាតែងមើលងាយមើលស្រាលដល់ខ្មែរក្នុងស្រុករបស់យើងថាយើងចេះមិនដល់វាឥឡូវនេះសូមបងប្អូនមេត្តាជួយវិនិច្ឆ័យសម្ដីមួយឃ្លីអំបញ្ញមិញលោកទុំនេះបានពោលឡើងថាខ្មែរនៅក្នុងស្រុកទាំងអស់មកចំនួនណាដែលតែងពោលពាក្យមិនសប្បាយចិត្តជាមួយនឹងសហរដ្ឋអាមេរិកហេតុដូចម្ដេចបានជាក្នុងហៅប៉ៅអាវហៅប៉ៅខោរបស់ពួកយើងមានលុយអាមេរិកមានលុយដុល្លារអាមេរិកក្នុងកងក្នុងធនាគាររបស់យើងគ្រប់គ្នាហេតុដូចម្ដេចយើងបែរជាមានប្រាក់ដុល្លាររបស់អាមេរិកនេះគឺជារឿងចាស់ដែលអង្គប្រុសប្រាជ្ញរបស់យើងធ្លាប់បានលើករាប់ឆ្នាំមកហើយបានសេចក្តីថាការចេះដឹងរបស់ខ្មែរយើងដែលរស់នៅអាមេរិកនេះអន់ពេកហើយមែនដែរទេហេតុអីបានយើងនិយាយចឹងខ្ញុំចង់ជម្រាបបងប្អូនជនរួមជាតិឲ្យបានជ្រាបថាលុយលុយជាអ្វីកំអាននិយាយពាក្យថាលុយដុល្លារលុយដងលុយបាតលុយរៀលលុយយន់លុយយ៉េនកំអាននិយាយសុំនិយាយត្រឹមថាលុយជាអ្វីសិនតើអារបងទុំឯងយល់ទេស្អីទៅដែលគេហៅថាលុយក្បាលកញ្ចាស់អាយុប៉ុណ្ណឹងទៅហើយវាថាវាអាយុ61ឆ្នាំអូខេបងប្អូនខ្ញុំ4ឆ្នាំក៏គួរក៏បែកខ្ញុំអាចបង្រៀនវាបានលុយយមក៏ធ្លាប់ស្ដាប់អង្គប្រុសប្រាជ្ញយើងមានតែអង្គប្រុសប្រាជ្ញរបស់យើងទេដែលបានធ្លាប់បានផ្ដាល់និយមន័យរបស់លុយនេះបានយ៉ាងត្រឹមត្រូវហើយបើមិនជឿទេទៅបើកបញ្ញាទៅក្រមរបស់សម្ដេចជួនណាលុយគឺជារង្វាស់រង្វល់នៃពលកម្មរបស់មនុស្សវាគឺជាអ្នកកម្រិតបានតិចបានច្រើនគឺដោយសារការងាររបស់យើងពលកម្មរបស់យើងទោះជាយើងប្រើកម្លាំងពលកម្មទោះជាយើងប្រើកម្លាំងប្រាជ្ញាភ្យាធិទើបវាបង្កើតបានជាលុយដូច្នេះលុយគឺជារបស់មនុស្សលុយដុល្លារគ្រាន់តែជាឈ្មោះរបស់លុយទេលុយដងវាគ្រាន់តែជាឈ្មោះរបស់លុយទេ
มันแมนบานสักใดทากไม้เมียนใจลอยตัวลานุกบันได้แต่ชิคกันเจ้าระบ่อทำไรใจนะเฮ้ยก็มันอายกับนักบ้านท่าปลอดเชื้อจนกัมพูชีใจลอยอเมริกบันได้ท่าปลอดเชื้อจนกัมพูชีสลายอเมริกหรือมวยก็ร้อนนอกอเมริกอ๋อเต้มันแมนบานได้แต่ยังใจลอยดงใจลอยย้อนใจลอยเย็นใจลอยบานบันได้ท่ายังนึกชิคกันเจ้าระบ่อละเต้นนู้อ่ะมันแมนเต้นาตุ้มลอยใส่กันหน่อยลอยไซก็ได้มันทาลอยขมายมันทาลอยไทยมันทาลอยอเมริกมันทาลอยจันมันทาลอยญี่ปุ่นนี่ต่อแต่เยื่อเถื่อการนี้ตัวบ้านลอยดังเมาวิ่งเชียดดังไล่ในปุ่นละกันหรือบ่เยื่อแมนหรือบุยก็เหมือนแมนพยายามพัฒนาหรือยุ่งในแบบนี้ดังไปบ่มพลื้อเอาอย่างขมายได้รู้เนื้อประชังได้แข็งประเทศด้วยก็มอยวิ่งพลื้อต่อตัวเตี้ยเพียซานี่อาแรงซีวิ่งทรมจะยิ่งมาลองให้อังพุกไพร์เราเยอะก็ทรมปลอดแต่กรรมได้เป็นนุกอารังซีกับบ้านเยี่ยมทำไมหลอดหมอดอารังซีที่ไรสมโตอาไซเกดุนั่นสบแหงก็ได้เวียนดักดอมขมายไปช่างนั่นแบบบอลเต้นด้วยเวียนเยี่ยมทำไมเวียธาบาฮุนไซน์การนุ่มเวียนจุ่มลูกหรือเวียนสมดังยุ่งจุ่มบุญนั่นอันใดเวียนจังสมใดรู้ไหมปีสบแหงมาสบธาบาฮุนไซน์สอบอเมริกนะกลมใจลอยอเมริกนี่กันตัวมาจอยมรายเวทฟูดรับเมย์ปะประช่างมวยตัวมู้แล้วไปเผอเปี้ยนแล้วเนี่ยกองใจเวียย่อเปี้ยนต้องมาเผอได้แต่ดอยซาแต่อาตุ้มดังเนี่ยเวียมันได้สักปะอังปลุกปลายยืนจอมมาโซนงวิจารณ์บ่าวเวียสักจอมอังปลุกปลายยืนวิอาหินเลยกันพี่พวกเปี้ยนต้องชมบานเบาใส่นั่งเป็นยุลปรับบอมปนไปเชื่อพอรักแม่ถาลุยมันแมนอเมริกันดักลุยเดล่าให้ดักเลยจนห่อยมาบาดไอ้บอลโอนยิงตั้งแต่ดาวเมื่อเลยนะแม่เนี่ยจึงประดาประคายกันมาก่อมาร้อยปีร้อยใบร้อยบนร้อยปิ้งรองจักคือกอดผลัดลุยนุ่งลอยเงื้อลอยเชี่ยมแล้วบอกก่อนหน้าต้มมันเนี่ยขมายกลายสกแตงลายมันเนี่ยขมายประชังแต่งลายไอ้กรมกบปีเป้อะไอ้มันคอดป่วยไอ้ต้องทำมันเอาไอ้ชื่ออะเมย์ไอ้ต้องเต้นะอาศัยกินต้องไม่ไอ้ชื่อก็ชื่อเต้ไอ้มันชื่อก็ให้เต้ก็ปั่นแต่มันกู้หน้าไอ้มาปั่นเจงเพียบอะวิจีอันนี้แกหาแต่อะวิจีให้บอมโอนเวียนละงงนักแม่เนี่ยให้แต่เวียนจังเลิกลำกางอ่ะไม่ได้ครั้งเป๊กเวียมาประมาทขมายแต่ใจลอยอันเลยยิ่งอารมณ์เตะบังดิหายก็สมบ่าวไหมแต่บ่าวซึ่งจีเวียนยีเตอร์เวียนเมียนไฮเมียนพอลถมเถื่อยืงก่อเจ็ดแต่ตัวโยบานนั่นแม่เนี่ยบางปอนเนาะยืงเหมือนแม่นเมียนตัวอักเตะหน้าโอเคบ่าวเอาเลยสมบัติบรรจบปีเรื่องชุมลูกเปี้ยสมดายเราเวียนขมายกล่าวสก็ได้ยมประชังให้นักแม่ขนมสกสมตรมปนัสสันบ่าวไงกล่าวเมียนลิกพลอดในจุดลูกแบบนี้มันดอกเทียดย่อมดังเลือกย่อมมาดอกใส่มันไฟลอยออกุลจำพวกบองโอนขนมกรุ๊ปเทเลกราฟสับพี่ปลุกปลายสับพี่อังปลุกปลายกรุ๊ปเทเลกราฟอังปลุกปลายแต่บ้านบัญชีมัตเต้ตอบต่อแต่จมูกนั่งเนยตุ้มปีสารัฐอเมริกนี่ออกุลแต่ออกนี้แล้วยังประตูเรื่องนี้เรื่องนี้คือจีเรื่องสำคัญบอมพอดมวยเทียดแต่บอมโอนมันอายชุบมือบาดนี้หายบอมโอนก็มันอายชุบสนับบาดได้คือเรื่องไอ้เรื่องปรักมันปรักมันนี่ลูกกำศข่ามุนเปลได้กวาดเจงดำดาปีเตะกวาดบานบันเจงบัดสัมพีมวยจีมวยนั้นเนซ่าระพอดมิ้นในขนมลมในท่านระบกอดขนมบดสัมเพียนุเมียนระยะเปลประหารเจ็บปรำประมุ่นในตีมันเวงปีตีแต่เอาไว้ได้ยืงจับอารมยืงจับอารมบานปีละบาปีประโยคระบกกำศขา
ประโยคตีมวยประโยคตีมวยคือกำศขาบานชลอยเตือนนังเนศซาปอนเมียนได้บานสู้เตือนกวาดถาเมื่อลูกกำศขาแล้วนี่เกล่าใบละอาละโอมท้าเป็นได้ลูกกำศขาไอ้นั่นไงไงกลอยเตือตัวเจ็บบานตรึงรือขึ้นยังจะมวยกันนักปะกันอำนาจหรือมวยก่อนลูกกำศขาไอ้นั่นไงบานตรึงรุ่ยตัวลอยประกาศหน้ามวยแต่ลูกกำศขาไอ้นั่นไงร่วมไต่ขึ้นยังจะมวยหนังซ้ำหนังซีต่อตัวเตี้ยได้ตีคือยังนู้เป็นนู้ยังบานลือกำศขาชลอยท่าจะตาตะวันแหละเตี้ยละนาตีตรตากำศขาชลอยท่าไหมนี่คือเชี่ยสำนัวมวยดอไซน์ลอประพอดได้อังปรุปรายระบอยืงบานไซชาดองมหาจะสมพญาสมพญาเอาเนี่ยซาปอนเบียนอย่างไรเมตาสู้กำศขาพองอะไรสู้ปะเมียนนะชาปรมได้ตีถ้าตากำศขาชลอยทำไมตากำศขายุลพรมซ้ำแรงซีดกำศขาชิมมนุษย์แต่มวยได้ตีเมียนนะชลอยเตยเมียนนะชาปรมตัดติ้งเน่งเน่งจังซาเมื่อกับมัดกำลังไปเชื่อกุนรบบอกสมาชิกองโปรไพร์โลมือในนั้นดังกล่าวอัดเมียนนาดังอัดตอนเมียนนาคอลสอเซกือกำศขาชลอยถาโน่กวดมันดาวตามแรงสีลอยก็ท่าจังก็ท่าจังก็ท่านโน่กำศขามันด่าตามซ้ำแรงสีตีปีปลัวซ้ำแรงสีด่านโยบายเข้าปีกำศขาก็ท่าจังกำศขาชาวยังก็ท่าก็อัดเตยมวยที่อ่านเนี่ยได้ทวีหังซาอ่านเนี่ยพอบูเกะบาเบาฮะอ่านเนี่ยอันนี้จังพดูลมลมไอ้ไอ้ดูรังสีก็ยังเนอได้เนี่ยเนี่ยบุญไปจักรยรังสียังไปรอบรอยคลิปอะเรื่องปัญหาพอบุญไอ้เกี่ยพดูลมลมมาจับคนแซนไอ้เนี่ยกำศข้าก็แปะสายได้อันนั้นสมบองโอนเชียบอะติดติดจมจ่ายสบายแต่แล้วจมก้อนแต่จมเรียบมุดไอ้หาวสันท้ากำศข้ามันสลอยจังนี่ยังไอ้ใครเด้อกำศข้าจะชุบเลงโจรังสีหมอบ่าชบอ่ะนี่คือจะสร้างนโยบายมวยแต่อังโปรไพร์ตบอยยืงส้มอ้อยบองโอนจนรวมจิตเมตตาอ้อจำงอลอ้อยอ้อจำงอลอ้อให้เนื้อปนังนะอัลลงก็ได้ไอ้ก็ได้เนียงสุพีอันเดอร์สันก็ได้เนียงเกตลางก็ได้อาโซนดาราก็ได้รวมเตียงอาแรงซีนังครูดเองก็ได้ให้ไอ้กมเสกทากรรมสขาอัดบานยัยอ่ะให้ปู่ไอ้กมเสกทากรรมสขาเนี่ยยีดิคือจีเปียบมันปัดนะให้ไอ้กมนอมเขาเรียกยีทากรรมสขาเนี่ยยีดิกล่อมกลมเนี้ยปะอัดติกรรมสขาเนี่ยยีขนมสมาระได้พลื้อสว่างกรรมสขาเนี่ยยีขนมในเนี่ยยกใบมือดอกฉบับหล่อตัวใบจีขนมเปรี้ยนบ้างนี่กำศขาบานเธอฉบับจองมาเอาหนี้ยืมโยบายก็กำศขาเนื้อแต่หนี้บานแต่อดเมียนตลาดกาณาตลอดเรื่องกำศขาเต้อันนั้นหนี้ยืมเอาไปฉบับล้อมันจังเนี่ยกระไซตัดได้บานซัวสำนัวดอลอ้อมุ้ยเทียดถ้าแอดเอาไปดองเนื้อแต่ประมาณไงเทียดเต้ไงตับปีดิกิตรึบัญชีนั้นรัฐบาลเรื่อง EBA นี่หายถ้าเรื่อง EBA นี่เป็นมิ้นจะต้องไอ้ชิมวยนั่งไอ้ดำคลุนไอ้ดำอ๊อฟนี่กรรมสขาบานชลอยเทียดถ้าอัตติกรรมสขาคือกรรมสขาเรื่อง EBA เรื่องเอรุป
chưa rước nó bỏ ở đâu. Xong cùng tin cầm sạc hai vô tới chỉ môi được EBA ở sọ nè. Chấm vì cho ba lo. Khi ông này dây ca bật. Khi ông ớt ban tự can chương cầm sạc hai rư trong lước đồng cơn cầm sạc hai tha giả nà tê tê. Khi ông lưu cầm sạc hai tha anh chân bên. À lời ơi ta sẽ văn tham bệnh. Khi ông ớt khó lê. Khi ông ớt miên chí rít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  ខ្ញុំអត់មានជឿជ្រែកដល់គណៈបញ្ញោបាយណាអង្គប្រុសប្រាយក៏អត់មានជឿជ្រែកកិច្ចការរបស់តុលាការដែរតែនេះគ្រាន់តែយើងលើកឡើងដោយសារយើងចាប់អារម្មណ៍អង្គប្រុសប្រាយតែងជម្រាបបងប្អូនហើយថាអាតាសវណ្ណនេះអនណាស់ឲ្យតែអ្នកនយោបាយបានបន្លឺសូស៊ីយ៉ាងចេញមកអ្នកស្ដាប់ធម្មតាប្រកាសជាលំបាកនិងច្បាប់យកចំណុចសំខាន់ របស់សម្ដែងអនុយោបាយណាតែតាសវណ្ណធានាជូនបងប្អូននឹងច្បាច់នឹងច្បាមយកមកចែកចម្លែកដល់បងប្អូនហើយអត្ថាធិប្បាយជូនបងប្អូនដោយមានតលហីកត្រឹមត្រូវឥឡូវនេះសូមបងប្អូនស្ដាប់ជាបឋមត្រូវស្ដាប់ខ្ញុំនឹងចាក់ ទៅជារួមតែម្ដងខ្ញុំនឹងចាក់ទៅជារួមតែម្ដង ខ្ញុំចង់ក្តោបមួយវីដេអូនេះ ឲ្យទៅដល់តកតងនឹងរឿងការចរចាទៀត បងប្អូនដឹងទេ ក្នុងថ្ងៃនេះ អាមួយឈ្មោះ 10 គត់ អាមួយនឹងក៏វាបានចេញឃ្លីបវីដេអូប្រាប់ទៅអាឡុងប្រាប់ទៅបងប្អូនជនរួមជាតិដែលប្រឆាំងឲ្យបានជ្រាបថាអាដាប់គុតពិតជាបាននិយាយជាមួយនឹងលោកស្អីសថាវរិននឹងមែនមែនសថាវរិននឹងមែនមិនមែនជារឿងខ្លែងខ្លាយឡើយនឹងមួយទៅ ហើយសារសម្លេងបែកធ្លាយរបស់មែនសថាវរិននឹងក៏បានត្រូវបងប្អូនមួយចំនួនហាក់មិនតន់ជឿខ្លាចក្រែងលោមានការកាត់កងតសម្លេងព្រះប្រាសឥឡូវនេះវាតកតងទៅនឹងរឿងការសុំចរចាមិនបានជោគជ័យរបស់ពួកអាចកែនៅឯ ប្រឆាំងនៅឯក្រៅប្រទេសដោយសារតែលោកដោយសារតែសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអត់តបលោកមិនខ្ពើមឆ្លើយអញ្ចឹងវាតកតងណៃនងគ្នាជាមួយនឹងសាររបស់កឹមសុខាពីព្រោះយើងលើងយើងបានលើអាម៉ែនសុខាវរិននឹងទាញយកការចរចានឹងមកជាមួយនឹង EBA ដែរឥឡូវសូមស្ដាប់ទាំងអស់តបឡើងវិញ แต่อะไรนี่สมสับอะไรเนี่ยลูกกำศขานติ๊กสันนี่สับนะเนี่ยหรือเอบีเอจะมาจูบขึ้นเนี่ยโอนยืมมันยืมที่เต้ถ้าคุณมาแนะจองจูบปุ๊บจะมาอัดไอ้ลูกหุ่นแซนจองจูบลูกประเทศสลายที่สามสี่อัดมันนั่งเงี้ยกันจะค้างสมเป็นสมค้างยืมเออถึงจีเนียชมาบ่าเบื่อหน้าเบื่อประเทศเชียร์ถึงจีเนียชมายืมเกอร์โรคไลน์ได้จูบปุ๊บประกาศให้เตรียมเงินอันตรายเชียร์เชียร์สะใสปีเนี้ยดูลูก សំស៊ីជួបនឹងហ៊ុនសែនគឺមានអាជ្ញាក្តារមានអន្តរជាតិអានឹងយើងដើម្បីគិតរួមជាតិអស់គ្នាណាឥឡូវមានប៉ុណ្្នឹងទេតិចនេះតែបាទអរគុណច្រើនហ្នឹងហើយដើម្បីជាតិលោកប្រធានក៏ចង់ជួបលោកសន្តិហ៊ុនសែនក៏ចង់ជួបចឹងយើងណាត់នេះជួបតាទៅដើម្បីឲ្យខ្លៃឯងកន្លែងកន្លែងអាយក្រេនណាដើម្បីឲ្យគេដើម្បីបានសវត្ថិភាពទាំងពីរនេះអរគុណបាទ ประหยัดกับไอยุดเปลี่ยนนะยังมาอยู่อัดช่องของไอเกี่ยวกับอีบีเอทำไมบ้านมุนอีบีเอนะยังยังปนปนปนชินเด็กนะประหยัดเรื่องอีบีเอยังยังบารมีเรื่องอีบีเอใช่ไหมสามบุคคลไม่ใหญ่มุนอีบีเอนะมาอยู่เพจเราได้ทราบได้เลยสัปดาห์คราวนี้ถ้าเพื่อบารมีเจนจะได้สมรัยเลยปปนั่นครูคนอีบีเอต้องเมียนการบารมีถ้าจะได้สมรัยแล้วมันปักฟอลได้ทำนาการได้ยังไงสำหรับเชียงเชียงอัดช่วยเปลี่ยนคะแนนดินะ เรื่องนู้นจะเรื่องสะกุมรกจะมวยรัฐบาลเรื่องนี้เรื่องขยมจะมวยนั่งตลาดกาเนี่ยโดยเฉพาะ
អត់ភ្ជាប់គ្នាទេបាទប៉ុន្តែក្នុងនោះសារភាពអរ៉ុបក៏បានលើកឡើងពីដំណើរការក្តីឯដំបាទហ្នឹងគឺជាការចាប់អរំរបស់គេណាការយល់ឃើញរបស់គេប៉ុន្តែអ្វីទាំងអស់គឺខ្ញុំធ្វើក្នុងកិច្ចការដែលពាក់ព័ន្ធនឹងជាមួយតឡាការនោះជារឿងរបស់សារភាពអរ៉ុបនិងរដ្ឋាភិបាលទៀតតែវងមានការលើកឡើងច្រើនថាឯដំទៅតឡាការមិញក៏ឯដំលើកឡើងដែរមានការរិះគន់ថាឯដំទៅតឡាការនៅក្នុងតឡាការមិញវាមានការចោទថាបើសិនមកឯដំមានការត្រូវរើផ្នែកណាមួយជាមួយបកកណ្ដាលណាគឺក៏បែកពីឯដំសំស៊ីនឹងមានការលើកឡើងថាឯដំអាចបញ្ជាក់ពីចំហឯដំឬឯដំសំស៊ីហ្នឹងជាការយល់របស់មនុស្សម្នាក់ម្នាក់ខ្ញុំមិនអាចហាមឃាត់គេណាថាអ្នកណាគេយល់មិនគេយល់ទៅគេគិតមិនគេគិតទៅប៉ុន្តែខ្ញុំបានបញ្ជាក់ហើយគឺខ្ញុំប្រកាន់ជាប់នៅគោលការណ៍អហិង្សាណាអត់យកខ្មែរណាទាសត្រូវធ្វើដំណើរទៅបោះឆ្នោតអត់ទៅធ្វើបដិវត្តន៍ទេអត់ទៅបង្ហូរឈាមខ្មែរទេអ្នកណាគេទៅបង្ហូរឈាមខ្មែរអ្នកណាគេទៅធ្វើបដិវត្តន៍អ្នកណាគេទៅប្រើអំពើហិង្សាគឺខ្ញុំមិនទៅជាមួយទេណាសូមបញ្ជាក់ប៉ុណ្ណឹងអរគុណតាមភូមិនីមួយនីមួយខែ9វិច្ឆិកាណាបជារិះត្រូវតែងើបឈរយើងទៅពាត់ផ្ទះមេភូមិយើងទៅពាត់ស្នងការប៉ូលីសកន្លែងប៉ូលីសប្រមូលផ្ដុំខ្ញុំជឿថាអ្នកដែលនៅស្មោះត្រង់ជាមួយហ៊ុនសែននោះពេលហ្នឹងគឺឬមួយពួកគាត់រត់ចោលជួរគាត់ឬមួយពួកគាត់ក៏មករួមកម្លាំងជាមួយបជារិះនេះអាស្រ័យលើបទពិសោធន៍នៃប្រទេសនៃបជារិះដែលគេបានរើបំរាស់ដោយជោគជ័យពីអំណាចប្រកាយើងត្រូវតែងើបព្រមគ្នាបើយើងងើបទៅមកកន្លែងគេបញ្ជូនកម្លាំងគេប្រមូលផ្ដុំកម្លាំងគេមកទប់ស្កាត់ពួកយើងតាអូខេនេះគឺជាឃ្លីបវីដេអូដែលខ្ញុំសរុបជូនប្រិយមិត្តចុងកន្ទុយអំបញ្ញមិញនេះគឺជាសារជាតិពិតរបស់អាម៉ាស៊ីឆ្កែបារាំងដែលកឹមសខាតាត់ចោលមិនដែរទេបងប្អូននៅចាំបានអត់នេះគ្រាន់តែជាកូនឃ្លីបមួយខ្លីទេមួយទេនៅមានរាប់សិបឃ្លីបសម្ដីទៀតដែលរាំងស៊ីមានចរិតបបួលប្រជាពលរដ្ឋខ្មែរឲ្យងើបឡើងបះបោររួមមានប្រមាថជេរប្រមាថព្រះមហាក្សត្ររួមមានបបួលឲ្យកងទ័ពងើបឡើងទម្លាក់អាវុធបង្វែរចុងកណុងឲ្យបាញ់មកលើរដ្ឋាភិបាលវិញបបួលប្រជាពលរដ្ឋខ្មែរឲ្យងើបឡើងដើម្បីមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលាក់នឹងលាក់មែនឬមួយក៏មែនឆ្លើយសិនកុំឲ្យថាអង្គប្រុកប្រាជ្ញរបស់យើងនេះចេះតែនិយាយណាអាឡុងឯងត្រៀមខ្លួនបើសិនជាឯងចង់ចូលខ្ញុំនឹងផ្ដល់ឱកាសឲ្យឯងមានយោបល់ក្នុងនីតិអង្គប្រុកប្រាជ្ញរបស់យើងពេលព្រោះសំឡេងឯងអាចនឹងឲ្យប្រជាពលរដ្ឋខ្មែរបានលឺទូទាំងប្រទេសបានត្រៀមខ្លួនទៅអាឡុងយើងអនុញ្ញាតឲ្យឯងកាន់ក្បាលមីក្រូយើងចង់បានយោបល់ឯងថាតើពួកឯងយល់ព្រមទទួលស្គាល់ថាកឹមសុខាបានតតចោលរាំងស៊ីមែនដែរទេចង់សួរតែប៉ុណ្្នឹងទេចង់សួរថាតើឯងជឿជាក់ដែរទេនេះគឺជាសម្ដីពិតនិងឆន្ទៈពិតរបស់កឹមសុខាទាំងការភ្ជាប់រឿង EBA អូខេមិនបាច់និយាយក៏បានសំខាន់គឺរឿងកឹមសុខានិងសំរាំងស៊ីជាមនុស្សតែមួយអាឡុងឯងក្លាហានដែរទេបើឯងក្លាហានខ្ញុំខលទៅឯងអូខេពេលនេះអង្គប្រុកប្រាជ្ញរបស់យើងណាសូមដាក់ការខលទៅអាឡុងបន្តិចបាទឥឡូវពងអោសមើលគេលោឃើញអាឡុងកំពុងអនឡាញសុគន្ធរៈឡុងនេះបាទបាទខ្ញុំកំពុងតែខលទៅលោកឡុងហើយសុំឡុងឯងបំពេញកាមេរ៉ាផ្ដេកទីមកឡុងឡុងអាសុំឡុងឯង
ដាក់កាមេរ៉ាផ្ដេកបាទអូខេបាទផ្ដេកហើយណាអឺសុំទោសខ្ញុំអឺសុំអធិស្ឋានពីប្រិមិត្តខ្ញុំធ្វើការបណ្ដឹងសុំអធិស្ឋានផងដែលលោរាក់ដែលគេមិនសុវ័យចិត្តនឹងគេយ៉ាងម៉េចសុំទោសឡុងអឺឡុងឯងគួរតែរក្សាក្នុងស្ថានភាពអាចមានបើអាចចូលបានចាំចូលបើថារវល់បើចាំងតិចទៀតហ្នឹងខ្ញុំអាចចប់បាត់ហើយអូខេឥឡូវនេះលោកឡុងគាត់មិនមែនបានន័យថាគាត់មិនហ៊ានទេណាក៏ប៉ុន្តែដោយសារតែលោកឡុងគាត់ឆ្លើយមកមិញគាត់ថាគាត់មានទរៈរវល់អូខេដោយសារតែគាត់ថាមានទរៈរវល់ឥឡូវនេះតើយើងចង់ជួបនរណាទៀតយើងអាចជួបបានជាមួយនឹងផល្លីច័ន្ទក៏បានដែរប្អូនស្រីផល្លីតើផល្លីមិនឆ្ងាញ់ទេផល្លីនេះមិនឆ្ងាញ់ពួកផល្លីម្សិលមិញក៏គាត់ឡើងមកដែរអ្នកនៅអាឡម៉ង់បាទអូខេឥឡូវនេះបងប្អូនជនរួមជាតិបាទដោយសារតែបើសិនខាងបងប្អូនយើងខាងនៅខ្ញុំចង់បានសម្លេងប្រឆាំងជាជាងបានសម្លេងស្របដើម្បីចូលមកក្នុងវេទិកាអង្គប្រុសប្រាយរបស់យើងបាទតែអកុសលដោយសារតែអាឡុងនឹងបើបានអាសន្តរាទៀតរឹតតែប្រសើរបាទបាទឥឡូវនេះលោកឡុងគាត់ខលមកវិញហើយណាអូខេអញ្ចឹងខ្ញុំសរេកាមេរ៉ាឲ្យវាអេនសែនតិចសិនបាទនេះខ្ញុំទទួលសិនបងប្អូនណាបាទខ្ញុំទទួលហើយបាទសូមជំរាបសួរបាទជំរាបសួរឡុងឡុងឯងអាចរក្សាក្នុងស្ថានភាពមួយឲ្យវារៀងដឹងដោតិចទៅបាទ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 អញនឹងបន្តិចទៅបាទដើម្បីកម្អោយប្រិយមិត្តហ្នឹងវិលមុខណាបាទឥឡូវខ្ញុំដាក់ទូរស័ព្ទមកជាងបាទបាទអូខេអរគុណឡុងជំរាបសួរសុខសប្បាយជាទេបាទមានអីបាទសុខសប្បាយទេអឺម៉ោងនេះនៅថ្ងៃនេះដូចក្តៅក្រហាយខ្លាំងមែនបាទអូសុំទោសបាទថ្ងៃនេះអត់មានក្តៅក្រហាយទេសីតនហភាពនៅស្រុកខ្មែរកំពុងតែត្រជាក់ស្រួលមិនថ្មីទេណាព្រោះសម្ដេចនិយាយថាសម្ដេចនាយកឆ្លងមេរោគកូវីដ-19អូលឺថាអ្ហ៎បាទលឺគេថាបាទលឺគេថាអញ្ចឹងអ្ហ៎អូខេហើយឥឡូវកុំបំវែងដានទៅណាគាត់ឆ្លងអីបាទសុំកុំឲ្យគាត់ឆ្លងអើបាទអត់អីទេណាបាទប្រយ័ត្នតែខាងរាំងស៊ីវិញទៅព្រោះនៅណោះវាធ្លាក់តកណាខាងស្រុកខ្មែរបែបមិនអីទេតាមមើលណាមកពីក្ដៅហ៎បាទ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 ឥឡូវមានអីសុំជួយចាស់បាទព្រោះអីខ្ញុំមានពេលខ្លីដែរបាទបាទមិនថ្មីទេបាទឥឡូវនេះចង់សួរលោកក្មួយឡុងឯងបន្តិចថាមុននេះបានស្ដាប់សម្ដីរបស់កឹមសុខាដែរទេបាទស្ដាប់បាទស្ដាប់បាទស្ដាប់ហើយតើឡុងគិតថាក្រោយពេលដែលកឹមសុខាគាត់មានសេរីភាពឡើងវិញអានេះយងសំណួររបស់អ្នកកសែតណាថាបើសិនជាថ្ងៃក្រោយទៅលោកកឹមសុខាមានឱកាសធ្វើនយោបាយឡើងវិញតើលោកកឹមសុខាមានរែងចំហនយោបាយយ៉ាងម៉េចជាមួយនឹងលោកសំរាំងស៊ីបាទនៅពេលនោះគឺលោកកឹមសុខាលោកបានឆ្លើយថាណាគាត់មិនធ្វើកិច្ចការជាមួយនឹងក្រុមណាឬបុគ្គលណាដែលមាននយោបាយហិង្សានោះទេក៏ពិតមែនតែសម្ដីរបស់កឹមសុខាបាននិយាយមិនចេញឈ្មោះរាំងស៊ីក៏ដោយតែក្នុងន័យនោះគឺអ្នកសំណួរអ្នកសួរនោះគឺបានសួរសម្ដៅទៅរាំងស៊ីហើយអូខេណាអញ្ចឹងចំណុចត្រង់នេះបាទតើលោកឡុងមានសង្ឃឹមដែរទេថ្ងៃក្រោយថានឹងអាចមានកឹមសុខានិងសំរាំងស៊ីជាមនុស្សតែមួយអរគុណរំជើញខ្ញុំ
សូមជម្រាបថារឿងការលើកឡើងរបស់លោកកឹមសុខាវាជារឿងមួយដោយលោកកឹមសុខាគាត់លើកឡើងអញ្ចឹងបាទនយោបាយអសង្សានយោបាយតាមយុគខ្មែរឡាជាសត្រូវបាទអសង្សាមិនយុគខ្មែរឡាជាសត្រូវមិនចឹងបាទអញ្ចឹងបើគាត់មិនយកឯណាជាសត្រូវលោកខាន់សវណ្ណឬក៏គណៈបព្វជិជនកំអល់អបាទពីគោះពាក្យថាមិនយកឯណាជាសត្រូវមួយម៉ាត់ហ្នឹងវាលុបបំបាត់នៅអ្វីដែលគាត់និយាយពីខាងដើមនោះហើយអូខេចង់និយាយថាគាត់ថាអហង្សាមិនធ្វើហង្សាទេអូខេគឺអនុវត្តតាមច្បាប់ប៉ុន្តែបើសិនណាជាលោកខាន់សវណ្ណទទួលស្គាល់ថាលោកកឹមសុខាជាមនុស្សអហង្សាក៏លោកខាន់សវណ្ណទទួលស្គាល់ថាលោកកឹមសុខាអត់មានទុកអត់ជាដែរបាទតាំងពីដើមដល់ចប់លោកកឹមសុខាជាមនុស្សអហង្សាបាទអញ្ចឹងវាគួរតែជាស្ដាងនិងជាសាក្សីមួយដែលបញ្ជាក់ទៅតុលាការលោកហ៊ុនសែនប្រាប់ថាលោកកឹមសុខាគាត់ជាមនុស្សអហង្សាទេត្រឹមត្រូវមានចេតនាអហង្សាធ្វើឲ្យគាត់ជាទេទេបាទទី1ទី2គាត់និយាយថាអហង្សាហើយមិនយកខ្មែរណាជាសត្រូវមានន័យថាទោះជាគាត់ថ្ងៃក្រោយទៅជាយ៉ាងណាក៏ដោយក៏គាត់មិនយកសំរងស៊ីធ្វើសត្រូវហើយគាត់ក៏មិនយកហ៊ុនសែនធ្វើសត្រូវបាទអញ្ចឹងរឿងកម្មសិក្សាវាជារឿងមួយថាអាចខ្លាយទៅជាមនុស្សកដាលមួយអាចជាព្រះជាម្ចាស់ឬអាចជាអ្វីមួយគេគ្រាន់តែទុកនៅស៊ីម៉ងដើម្បីគេស្វែងគុំតែប៉ុណ្្នឹងទៅហើយរឿងសកម្មភាពគាត់អាចនៅធ្វើសមាធិគាត់អាចនៅរៀនវិបស្សនាគាត់អាចទៅមោះគាត់អាចអីចឹងអានឹងមានន័យថាលោកហ៊ុនសែនក៏អត់ធ្វើអីគាត់កើតសំរងស៊ីក៏ធ្វើអីគាត់កើតប៉ុន្តែរឿងហ៊ុនសែនរឿងហ៊ុនសែននឹងសំរងស៊ីរឿងហ៊ុនសែននឹងប្រជាជនខ្មែរហ៊ុនសែននឹងប្រទេសជាតិវាជារឿងមួយដែលលើកឡើងពីការលើកឡើងរបស់លោកកឹមសុខាអូខេចូលរួមរបស់ខ្ញុំបាទអរគុណពិតមែនតែការឆ្លើយរបស់លោកឡុងមើលសុំឆោឲ្យស្ងៀមមើលកុំកលែងខ្លួនពេកមើលវិលមុខអ្នកមើលនេះបាទបាទធ្វើដូចជាមិនចង់ឲ្យធ្វើកម្មវិធីមួយនោះស្រួលឡាយជាងកម្មវិធីហ្នឹងអីក៏មិនធ្វើដោយសារតែខ្ញុំដែងតែអត់មានពេលគ្រប់គ្រាន់សម្រាប់ធ្វើការជាមួយឡុងខ្ញុំមានហើយណាតែដោយខ្ញុំនៅបាទខ្ញុំនៅអត់តន់ស្ទាត់ក្នុងការប្រើប្រាស់អានោះអត់តន់មានពេលព្រោះខ្ញុំចង់សុំសុំអនុញ្ញាតបន្តិចបានជួបលោកហើយព្រោះខាងអ្នកប្រជាធិបតេយ្យលោកសច្ចៈមុនហើយជាផាតចង់ជជែកជាមួយលោកខាន់សវណ្ណអរគុណណាស់បាទអរគុណណាស់បាទអរគុណបាទអរគុណបានណាធានាថាបានអានឹងសង្ឃឹមថាថ្ងៃណាខ្ញុំទៅនេះខ្ញុំអ្នកសម្របសម្រួលបាទអត់អីទេណាអត់មានអីទេបាទអូខេបាទសុំតោឥឡូវនេះខ្ញុំអរគុណជួយយើងទៀតចាំខ្ញុំស្ដាប់ខ្ញុំស្ដាប់អរិញចម្លើយរបស់លោកឡុងគឺខ្ញុំចង់សរុបមកវិញមកបានន័យថាលោកឡុងប្រកាសជាជឿជាក់ថាថ្ងៃក្រោយទៅលោកកឹមសុខានឹងទៅបួសឬមួយក៏ទៅតាំងវិអីវិបស្សនាអីវិបស្សនាស្អីមិញហ្នឹងហ៎មែនទេហើយនឹងឈប់រវីរវល់ជាមួយនឹងសំរងស៊ីហើយបើយើងចង់និយាយទៅឲ្យវាសង្ខេបងាយស្រួលបងប្អូនជនរួមជាតិខ្មែរលោកស្ដាប់យល់អញ្ចឹងបានន័យថាឡុងឯងព្រមទទួលស្គាល់ថាថ្ងៃអនាគតគឺលោកសំរងស៊ីហើយនឹងលោកកឹមសុខាពិតប្រកាសជាអាចបែកគ្នាមិនរួមគ្នាតែមួយទេឆ្លើយថាអូខេឬមួយក៏មិនអូខេខ្លីសិនចាំយើងបន្តទៅរឿងមួយទៀតឆ្លើយខ្លីបានទេលោកខ្ញុំមិនបាននិយាយអញ្ចឹងទេមិនបាននិយាយអញ្ចឹងទេបាននិយាយអញ្ចឹងទេប៉ុន្តែលោកសង្ឃឹមអាចយល់បានអាចយល់កាត់ទៅយ៉ាងណាបងប្អូនគណៈបព្វជិជនអាចកាត់យ៉ាងណាគឺយ៉ាងនោះចាំនេះគឺជាចម្លើយរបស់ខ្ញុំអូខេអរគុណច្រើនដូច្នេះគឺខ្ញុំចង់ជម្រាបទៅបងប្អូនជនរួមជាតិថានេះគឺជាវេទិកាអង្គប្រាជ្ញដែលយើងកំពុងភ្ជាប់ការឡាយពីប្រទេសខ្មែរទៅសហរដ្ឋអាមេរិកដែលផ្នែកខាងនោះគឺមានភ្ញៀវកិត្តិយសរបស់យើងគឺឈ្មោះសុគន្ធធរៈឡុងហើយក៏សូមជម្រាបបងប្អូនជនរួមជាតិដែលកំពុងតែស្ដាប់វិទ្យុអរិញតែបាយ័នឲ្យបានជ្រាបផងដោយសារបងប្អូនមិនបានឃើញរូបទេឬតែសំឡេងនេះគឺជាសម្លេងផ្សាយផ្ទាល់ពីភ្នំពេញទៅសហរដ្ឋអាមេរិករវាងនឹងតាសវណ្ណជាមួយនឹងក្មួយប្រុសឈ្មោះសុគន្ធរៈឡុងអញ្ចឹងសូមឲ្យបងប្អូនប្រិយមិត្តខាងប្រជុំបាយ័នជ្រាបបញ្ហានេះផងបាទ
ហើយខ្ញុំគិតថាប្រធានបទរបស់យើងដូចជាមិនមានអ្វីវែងឆ្ងាយទៅទេខ្ញុំចង់គិតថាសូមជម្រាបលាចាំយើងមានពេលយើងនឹងជួបគ្នាក្នុងឱកាសក្រោយបាទអរគុណសូមជម្រាបលាបាទៗៗអរគុណលោកឡុងដោយសារតែបញ្ហានេះខាងលោកឡុងនោះក៏វាអស់ភារកិច្ចទៅហើយហើយដោយសារមើលទៅលោកឡុងហាក់ដូចជាគ្នាកំពុងតែធ្វើការពីព្រោះថាសហរដ្ឋអាមេរិកនិងកម្ពុជាហ្នឹងវាពេលម៉ោងប្រជាគ្នាឥឡូវនេះយើងម៉ោង9ព្រឹកអា9យប់វាអាចនៅនោះគ្នាម៉ោង9ព្រឹកតែគ្នាកំពុងតែធ្វើការផងអរគុណណាស់ឡុងណាស់ដែលបានឆ្លៀតឱកាសបាទធ្វើការផងងាកមកឆ្លើយតបនៅក្នុង Facebook ផងគិតថារំខានដល់ឡុងហើយហើយក៏អរគុណណាហើយសង្ឃឹមថាប្រិយមិត្តអាចស្ដាប់បានអំពីនេះហើយគាត់គឺជាមហាសកម្មជនដែលកាន់ក្បាលមីក្រូវាយប្រហារបំពុលនៅក្នុងសង្គម Facebook សំអុយរាជរដ្ឋាភិបាលដោយបងប្អូនលឺអំបញ្ញវិញហ្នឹងគ្រាន់តែចាប់ផ្ដើមព្រឹបគាត់តាំងសំណួរឡើងថាឮគេថាណាគាត់ប្រើពាក្យឮគេថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លងជំងឺកូវីដ-19ទៅហើយណាអានឹងសត្វតែជាលបែងនៅក្នុង Facebook វានឹងដើរស្រែកអញ្ចឹងតែគ្រាន់តែចង់ជម្រាបទៅជនរួមជាតិបងប្អូនជនរួមជាតិទាំងអស់ឲ្យបានជ្រាបថាសុខភាពរបស់សម្ដេចនាយករដ្ឋមន្ត្រីគឺយូរអង្វែងទោះជាពួកឯងបន់ស្រន់ឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឆ្លងវីរុសកូវីដ-19នោះដល់កម្រិតណាក៏ប៉ុន្តែសច្ចភាពនៅតែសច្ចភាពទេវតានឹងតាមថែរក្សាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាតាមថែរក្សាមាតុភូមិកម្ពុជានេះមានសេចក្តីសុខតរៀងទៅអើយអូខេយើងសង្ឃឹមថាអញ្ចឹងហើយចង់ជម្រាបបងប្អូនជនរួមជាតិឲ្យបានជ្រាបនៅនីតិចុងក្រោយនេះថាថ្ងៃនេះលទ្ធផលដែលអាចឲ្យបងប្អូនធ្វើការវិនិច្ឆ័យសម្រាប់វាសនាអនាគតនៃគណៈបកប្រឆាំងគឺអត់ខុសអីអំពីមាត់តាសវណ្ណបានទូទាយយូរមកហើយទេថាសំរងស៊ីនិងកឹមសខាត្រូវតែចែកផ្លូវគ្នាដោយខានមិនបាននេះគឺជាការទូទាយនយោបាយមួយដែលអង្គប្រុសប្រាយរបស់យើងបានទាយយូរមកហើយពេលនេះថ្ងៃនេះលោកកឹមសខាអរគុណកឹមសខាដែលបានឆ្លើយជាមួយនឹងសំណួររបស់អ្នកសារព័ត៌មានស្ដីអំពីទំនាក់ទំនងរវាងកឹមសុខានិងសំរងស៊ីនាថ្ងៃអនាគតបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្នេហាខ្ញុំចង់សម្ដៅទៅលើបងប្អូននៅខាងប្រឆាំងដែលនៅឯបរទេសហើយនឹងបងប្អូនដែលប្រឆាំងនៅក្នុងប្រទេសសូមមេត្តាជួយចែកចាយព័ត៌មាននេះឲ្យបានទូលំទូលាយផងពីព្រោះអាមសៀរាំងស៊ីស្អីគីនេះវាតែងតែច្បាមយកឈ្មោះរបស់កឹមសុខាយកទៅបោកប្រាស់បងប្អូនអាស្អីគីនេះអាស្អីគីនោះហ្នឹងហើយអញ្ចឹងបងណាអាស្អីគីហ្នឹងណាវាក្រឡិចក្រឡិចវាតែងតែយកឈ្មោះកឹមសុខាទៅរលុយរកាក់ឥឡូវម៉ោងនេះពេលនេះតទៅសុំបងប្អូនញែកឲ្យដាច់រវាងកឹមសុខានិងអាស្អីគីនោះឲ្យដាច់ពីគ្នាអូខេដែរទេក៏ប៉ុន្តែសំផ្ដាំណាអាមសៀកឹមសុខាណាប្រយ័ត្នដោពាកវិញណាដោពាកវិញលោកឯងគុកទៀតគុកទៀតហេតុអីមិនមែនជារឿងពមៀនទេព្រោះជារឿងច្បាប់បើសិនជាអាមសៀកឹមសុខានេះថ្ងៃក្រោយខ្ញុំប្រាប់ពាក្យថ្ងៃក្រោយមានសេរីភាពអាចធ្វើនយោបាយពេញសិទ្ធពេញលេញត្រឹមត្រូវបែរជាទៅសហការគ្នាពាក់ព័ន្ធជាមួយនឹងអាស្អីគេដងលោកឯងនឹងមានទោសទៀតគណៈបកលោកឯងលែងអត្តនាការគេនឹងរំលាយគណៈបកលោកឯងថ្មីនោះក៏វត្តចោលចោលធំសម្រាប់ម្ដងទៀតកុំបន្ទោសគេឲ្យសោះអូខេ
นี่คือเจ้ามันดำจ้องกรอยหรือบ่อองปลุกปลายหรือบ่ยืงขนมเลี้ยมเฉียนแนกตามด่านสภาพการนโยบายออกคนเรียตรัยสุสัยให้เขมสังคมท่าบองโอนจุนรวมจีดต่างออกเหนือนังอายตัวทุลยกบานนาคาคัดคำปรังไพรปลุกปลายวิพีปิไลวิพีปิกาดมาลองช่วยมาลองสนามระบบตาสบันมารูปดิได้ใจเปลตั้งปีมองประมุ่ยนังสามสับในตีไอ้เหล่านี้คือมองประบุนกุศลมาในตีตาหอยสมัยเชียร์ไซบองโอนมันดังเขียนปฏิกรมวยนาเต้ได้นังเตยเทือบันต้อปีอังปุกปลายยืงนังในตีวับปะท้อระบบประชุมบัญชวนพ้องบ่าจังบองโอนสมตัวตัวบ้านนะไอ้บาสันเชียร์โอนคางในตีวับปะท้อกูกอบใบนะกูกอบใบจับ